So today we're going to be looking at again relationships. ចឹងប្រហែលថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នាអំពីទំនាក់ទំនងដ៏ប្រសើរ Specifically what it looks like when we have relationships in the church. ជាពិសេសយើងសម្លឹងមើលទៅកាន់និយាយអំពីទំនាក់ទំនងរបស់យើងនៅក្នុងក្រុមជំនុំតែម្ដង Who here has a desire to serve in a church after GTI? ប្រហែលអ្នកមានបំណងចិត្តនឹងបន្តបម្រើក្រុមជំនុំបន្ទាប់ពីយើងរៀន GTI ហើយសូមលើកដៃបាទជាងភាគច្រើន In order to serve in the church we actually have to have right relationship with everyone around us. អញ្ចឹងដើម្បីបម្រើក្រុមជំនុំពីព្រោះក្រុមជំនុំគឺជាក្រុមមនុស្សមិនមែននិយាយអំពីអាគារទេដើម្បីបម្រើក្រុមជំនុំយើងធ្វើការជាមួយមនុស្សច្រើនយើងត្រូវការមានទំនាក់ទំនងដែលប្រសើរជាមួយអ្នកដទៃទៀតដែរ So these next couple of days we're going to be focused on what it looks like to create a culture of honor in our church. អូខេអញ្ចឹងប្រហែលថ្ងៃនេះយើងនឹងរៀនជាមួយគ្នារបៀបក្នុងការដែលបង្កើតទំនាក់ទំនងវប្បធម៌នៃទំនាក់ទំនងដែលផ្ដល់កិត្តិយសទៅកាន់គ្នា And also in that we're going to be focused on covenant relationships. ហើយក៏យើងនឹងសិក្សាជាមួយគ្នាបន្តិចទាក់ទងជាមួយនឹងទំនាក់ទំនងដែលចងសម្ព័ន្ធមេត្រី Okay. But first of all, I want to ask you guys some questions. What does honor look like to you in relation? អញ្ចឹងមុនពេលចាប់ផ្ដើមមេរៀនរបស់ខ្ញុំទាំងស្រុងចង់សួរសំណួរមួយទៅកាន់អ្នកទាំងអស់គ្នាតើសម្រាប់យើងផ្ទាល់ពាក្យថាផ្ដល់កិត្តិយសមានន័យយ៉ាងម៉េចចំពោះយើងសូមម្នាក់លើកដៃឆ្លើយបើមិនជាមានចម្លើយហេគោរពហើយចោះចូលអូខេឲ្យតម្លៃមកកាន់យើងបាទយើងមិនទៀបខ្លួនមិនទៀបខ្លួនចំពោះអ្នកដទៃទៀតស្មោះត្រង់ Okay, this is all right. Really good. How do we actually show this though? អូខេចឹងចម្លើយទៅតែល្អចុះតកតងជាមួយនឹងការបង្ហាញផ្ទាល់វិញនៅក្នុងជីវិតផ្ទាល់វិញតើការផ្ដល់កិត្តិយសហ្នឹងមានលក្ខណៈផ្ទាល់យ៉ាងម៉េចសំណួរសួរថាចម្លើយមិញទៅតែល្អប៉ុន្តែសំណួរសួរថាតើយើងអាចស្មោះត្រង់យើងអាចចោះចូលហ្នឹងតាមរយៈសកម្មភាពដោយរបៀបណាមិញគ្រាន់តែជាពាក្យសម្ដីនៃការនិយាយប៉ុន្តែចុះអាសកម្មភាពពិតវិញយើងធ្វើយ៉ាងម៉េចបង្ហាញគេថាស្មោះត្រង់ចោះចូលទីតាមរយៈពាក្យសម្ដីលោកប្រព្រឹត្តយ៉ាងណាដែរអាចឧទាហរណ៍មួយហ្នឹងធ្វើមិនបានឃើញថាគេឲ្យតម្លៃដូចថាពេលយើងណាត់គ្នាទៅញ៉ាំអីមួយទៅថាម៉ោង 7 ល្ងាចអញ្ចឹងម្នាក់ហ្នឹងត្រូវទៅដល់ម៉ោង 7 ដែរអញ្ចឹងគេឲ្យតម្លៃលើពេលវេលារបស់យើងបាទអូខេនឹងឲ្យតម្លៃលើពេលវេលាទៅដល់តន់ម៉ោងពួកខ្ញុំបើសិនជាយើងស្មោះត្រង់អញ្ចឹងពេលយើងជួបគាត់យើងផ្ដល់ស្នាយើងគាត់ឲ្យយើងជួបទៅគាត់ត្រូវសួរទឹកទៅគាត់ទៅបាយអត់ចឹងមិនតែអូខេការសួរសុខទុក្ខអត់ក៏ទៅយូរកាន់គាត់ពេលរុនតាមរយៈការឲ្យតម្លៃគាត់តាមរយៈការកាយការរបស់យើងតែមានគាត់គឺយើងយកចិត្តទុកដាក់មួយគាត់យើងខ្វល់ខ្វាយពីគាត់អូខេការយកចិត្តទុកដាក់ខ្វល់ខ្វាយពីគាត់ហ្នឹងហើយសម្រាប់ខ្ញុំបើសិនជានិយាយអំពីភាពស្មោះត្រង់អញ្ចឹងការបង្ហាញដើម្បីឲ្យគេដឹងហើយយើងស្មោះត្រង់ឧទាហរណ៍បើសិនជាគេដាក់ការងារឲ្យមួយទោះបីជាស្ទួយឬមួយក៏ធំក្តីហើយទោះបីជាគេអត់បានមើលយើងប៉ុន្តែយើងព្យាយាមធ្វើអីដែលអស់ពីចិត្តរបស់យើងចឹងយើងផ្ដល់កិត្តិយសកាន់គេតាមរយៈភាពស្មោះត្រង់របស់យើងធ្វើកិច្ចការហ្នឹងដោយអត់ចាំបាច់ទោះបីគេនៅចិត្តរឿងវាអត់យើងស្មោះត្រង់ធ្វើកិច្ចការហ្នឹងដើម្បីផ្ដល់កិត្តិយសដល់ម្នាក់ហ្នឹងដែលដាក់ការងារយើងបាទ Good. Honor in relationships is something that we have to hold of really high importance. ទេការផ្ដល់កិត្តិយសនៅក្នុងទំនាក់ទំនងយើងត្រូវដាក់វាជាការប្រហារមួយដ៏ខ្ពស់នៅក្នុងជីវិតរបស់យើងក្នុងទំនាក់ទំនងជាមួយអ្នកដទៃ And honor comes in a lot of different forms. A lot of different ways we can show honor in relationships. ជាងការផ្ដល់កិត្តិយសទៅកាន់បុគ្គលម្នាក់ទៀតអាចចេញពីសកម្មភាពយ៉ាងច្រើនទៀតដែលយើងអាចឲ្យឧទាហរណ៍បាន But let me tell you something. It's something that we actually have to cultivate in the church. អញ្ចឹងខ្ញុំសូមប្រាប់យើងមួយថាវប្បធម៌នេះយើងត្រូវតែបង្កើតនៅក្នុងក្រុមជំនុំ Honor doesn't come natural to us as human beings. ពីព្រោះការផ្ដល់កិត្តិយសទៅកាន់បុគ្គលណាម្នាក់ក្នុងទំនាក់ទំនងវាអត់កើតចេញមកដោយឯងកើតនោះទេក្នុងសារជាតិជាមនុស្សរបស់យើង Just doesn't. ពីព្រោះយើងអត់បង្កើតវាដោយឯងនោះទេ It's really easy in relationships to let offense come and destroy relationships. It's easy to let other issues come and mess up your relationship because you haven't been putting yourself in a place of honoring others no matter what. បើសិនជាយើងអត់បានដាក់
đó cái từ dưới từ căn tụm nẹt tụm nón nam muối nơi không tụm nẹt tụm nón bao nhiêu chúng mình nẹt ở tới viên là nghe sửa nơi p để miên pành hà nam muối trồ mốc viên là nghe sửa nông ca để miên ba thằng kịch nam muối phim ăn spon chất nam muối tụm nẹt tụm nón bao nhiêu là ở kia nên phải bán phát đại trình bà sân chỉ dưới ở bán đạn ca đó cái từ dưới từ căn tụm nẹt tụm nón lúc không tăng nam muối là cấp là không ca đó cái từ dưới ca một cô mà nẹt năng lại chứ bên này thá ông bật xạ được có pành hà được có phim ăn spon chất nam muối trồ mốc tụm nẹt tụm nón nó bay When I look at all of you guys, I don't just see you as GTI students. I actually see you as leaders and future leaders in the church. នៅពេលដែលខ្ញុំឃើញបងប្អូនទាំងអស់គ្នាខ្ញុំមកបានឃើញបងប្អូនគ្រាន់តែជាសិស្ស GTI សិស្សកម្មសិក្សាដើមជាដោះឡើងតែប៉ុណ្ណោះទេប៉ុន្តែខ្ញុំឃើញអ្នកទាំងអស់គ្នាមានសក្តានុពលខ្លះជាអ្នកដឹកនាំនៅក្នុងអនាគតនៅក្នុងក្រុមជំនុំ And if you don't see yourself like that, you should see yourself like that. បើមិនជាយើងអត់តាមមើលឃើញខ្លួនឯងបែបនោះឡើយទេចាប់ដើមសម្លឹងមើលឃើញខ្លួនឯងថាខ្ញុំជាមនុស្សដែលមានឥទ្ធិពលជាអ្នកដឹកនាំនៅក្នុងអនាគត Me and Veasna and Angie and Jesse, like we're not any different than any of you. ខ្ញុំគ្រូវាសនាឬគ្រូលូអ្នកគ្រូអេនជីឬគ្រូ Jesse យើងអត់ខុសគ្នាពីបងប្អូនប្រហែលទេ So I'm speaking to you guys as leaders of in the Cambodian church today. ក្នុងនាមខ្ញុំជាគ្រូថ្ងៃនេះខ្ញុំចង់និយាយទៅកាន់បងប្អូនថាបងប្អូនគឺជាអ្នកដឹកនាំសម្រាប់ប្រទេសជាតិមួយនេះ We as leaders are responsible for the culture that we create in the church. យើងគ្រប់គ្នាជាអ្នកដឹកនាំយើងមានទំនួលខុសត្រូវក្នុងការបង្កើតវប្បធម៌ដែលល្អប្រសើរសម្រាប់ក្រុមជំនុំសម្រាប់ប្រទេសជាតិរបស់យើង Does that make sense? យល់ទេយើងមានទំនួលខុសត្រូវក្នុងការបង្កើតវប្បធម៌ដែលល្អ We're responsible in creating an atmosphere for health in our church. យើងមានទំនួលខុសត្រូវក្នុងការដែលបង្កើតឲ្យមានសុខភាពល្អនៅក្នុងក្រុមជំនុំរបស់យើង And the way we handle relationships as leaders in the body of Christ actually dictates the relational atmosphere that we have. Okay ទំនាក់ទំនងរបស់យើងដែលយើងមានទំនាក់ទំនងជាមួយគ្នាក្នុងនាមយើងជាអ្នកដឹកនាំក៏វានឹងឆ្លុះបញ្ចាំងក៏វានឹងបង្ហាញអំពីទំនាក់ទំនងរបស់យើងនៅក្នុងក្រុមជំនុំបានដែរ If we don't know how to handle relationships, both good and bad, okay? And we'll get to the bad in a second. Okay បើសិនជាយើងអត់ចេះដោះស្រាយទំនាក់ទំនងបើសិនជាយើងអត់ចេះការពារទំនាក់ទំនងរបស់យើងនៅពេលដែលមានពេលអាក្រក់ហើយនៅពេលល្អនោះយើងនឹងអាចប៉ះពាល់ប៉ះទង្គិចទៅដល់ទំនាក់ទំនងទាំងស្រុងនៅក្នុងក្រុមជំនុំដែរ If we don't know how to handle relationships, we actually won't be able to create a culture of love, of honor, of intimacy, of freedom in relationships, and the church will never be healthy. អញ្ចឹងបើសិនជាអ្នកដឹកនាំអត់ចេះបង្កើតទំនាក់ទំនងដែលប្រសើរមានន័យថាយើងនឹងមិនអាចមើលថែរក្សាក្រុមជំនុំដែលជាមនុស្សក្នុងការបង្កើតអីគេទៅដែលជាក្តីស្រឡាញ់នៅក្នុងទំនាក់ទំនងអីគេទៅដែលជាទំនាក់ទំនងដែលមានសេរីភាពផ្ដល់កិត្តិយសទៅកាន់គ្នាក្នុងការឲ្យតម្លៃទៅកាន់គ្នាបើសិនជាអ្នកដឹកនាំអត់ចេះមានទំនាក់ទំនងដែលប្រសើរអញ្ចឹងទេក៏មិនអាចមានឥទ្ធិពលវិជ្ជមានទៅកាន់សមាជិកក្រុមជំនុំហើយបង្កើតឲ្យមានវប្បធម៌ទាំងអស់នោះកើតមានបានដែរ The health of the church depends on relationships. សុខភាពរបស់ក្រុមជំនុំពឹងអាងទៅលើទំនាក់ទំនង I've been in a lot of churches where there wasn't healthy relationships from the leadership down, and it was not a healthy church. ខ្ញុំបានទៅក្រុមជំនុំមួយចំនួនដែលក្រុមជំនុំទាំងអស់នោះទំនាក់ទំនងសុខភាពទំនាក់ទំនងរបស់ពួកគេជាសមាជិកចាប់ពីអ្នកដឹកនាំទៅដល់សមាជិកអ្នកដឹកនាំអត់មានទំនាក់ទំនងដែលប្រសើរសមាជិកទាំងអស់សុទ្ធតែអត់មានទំនាក់ទំនងដែលប្រសើរជាមួយគ្នាដែរ And I've been in some churches where from the top down, from leadership down, there is an importance on relationships and covenant relationships and honor, and the church was really, really healthy. ហើយខ្ញុំក៏បានទៅក្រុមជំនុំមួយចំនួនដែលអ្នកដឹកនាំគេមានទំនាក់ទំនងមានការបដិញ្ញាផ្សេងវាក៏ប៉ះទង្គិចដល់សមាជិកក្រុមជំនុំទាំងមូលដែលក្រុមជំនុំពួកគេរីកចម្រើនខ្លាំងផ្នែកទំនាក់ទំនងមកពួកគេ Why do you think this is important? Why do you think that it's so important to have healthy relationships in the church? តើហេតុអីយើងគិតថាវាសំខាន់ម៉េចដែលមានទំនាក់ទំនងដែលមានសុខភាពល្អនៅក្នុងក្រុមជំនុំហេតុអីធៀបយើងមានទំនាក់ទំនងល្អក្នុងក្រុមជំនុំដើម្បីកសាងកសាងព្រះដំណាក់អស់ព្រះជាម្ចាស់អីទៀតហេតុអីសំខាន់ម៉េចមានទំនាក់ទំនងល្អក្នុងក្រុមជំនុំពីព្រោះព្រះអង្គបានចែងថាបញ្ញត្តិរបស់ព្រះអង្គយើងត្រូវស្រឡាញ់គ្នាអញ្ចឹងយើងត្រូវមានទំនាក់ទំនងគ្នាទៅវិញស្រឡាញ់គ្នាអញ្ចឹងហើយយើងមានទំនាក់ទំនងល្អជាមួយគ្នា Anything else? ហេតុអីសំខាន់ម្ល៉េះដែលយើងមានទំនាក់ទំនងល្អនៅក្នុងក្រុមជំនុំ It's important that we, yeah. Okay.
Okay, that's how you can bomb on. You go internet now, all you make. But if you look at, if you step back from individual relationships and you look at the big picture of the church, you see that the kingdom of God is always advanced through relationships. But then you hỏi chấm hiến mưa tranh ngày tích công mưa tụi nè nó bị bộ cô mưa từ bộ cô mưa và nay mưa được phép thông với và riết bà bọn từ ban co sang láng ta mà dạy tụi nè tụi nó. The church is built through relationships. Công chúng nó từ ban co sang để sao tại tụi nè tụi nó bảo dương chúng mưa từ bên một. People are reached through relationships. Dương chôn chặt từ căn mà nè tiết ta mà dạy tụi nè tụi nó bảo dương co sang chúng mưa quạt. How many people here are Christians because someone just told you that had a relationship with you? ประมาณนี้แต่ในที่นี้คลายจะคือบริษัทในเป็นบุคคลเนี่ยที่ได้กดมีตำแหน่งตำแหน่งช่วยยื้อให้ช่วยยื้อคลายจะคือบริษัทได้ Almost everybody. ซึ่งครบนี่ในครั้งนี้สัตว์มีตำแหน่งตำแหน่งมุ่งไปได้ยื้อจะคือบริษัทมีแต่ที่มีตำแหน่งตำแหน่งช่วยยื้อสั้นบางยื้อคลายจะคือบริษัท There's a correlation of the advancement of the kingdom of God in a nation, in a region, in a city, and healthy relationships. មានគុណការផ្សារភ្ជាប់នៅគុណតម្លៃនៃការផ្សារភ្ជាប់នៅក្នុងទំនាក់ទំនងហ្នឹងវាដែលវាប៉ះនកិច្ចនៅក្នុងក្រុមជំនុំ The church, cities, nations, countries. ក្រុមជំនុំទីក្រុងឬក៏ប្រទេសជាតិមួយ I would even say I've been in a lot of churches where the level of health and relationships sometimes even dictated the level of glory and presence and the way the Holy Spirit works in a church as well. អញ្ចឹងខ្ញុំបានទៅក្រុមជំនុំមួយចំនួនដែលយើងអាចមើលឃើញអំពីដោយសារតែតំណែងក្នុងពួកគេខ្ញុំអាចមើលឃើញអំពីសេរីរុងរឿងសេរីរុងរឿងកិច្ចការនៃព្រះវិញ្ញាណបរិសុទ្ធធ្វើការផងហើយនឹងព្រះវត្តមានព្រះអង្គគង់នៅជាមួយពួកគេផង God always rests on a people that are knit together as brothers and sisters. ព្រះអង្គជាព្រះតែងតែគង់នៅជាមួយប្រជារាស្ត្ររបស់ព្រះអង្គនៅពេលដែលពួកគេមានភាពរួបរวมគ្នា Does that make sense? As we honor each other, God honors us with more of His presence, more of His anointing. នៅពេលដែលយើងប្រោសកិត្តិយសទៅកាន់គ្នាទៅវិញទៅមកឲ្យតម្លៃគ្នាទៅវិញទៅមកព្រះជាម្ចាស់ក៏ផ្ដល់កិត្តិយសឲ្យព្រះអង្គក៏ចាក់បង្ហូរបន្ថែមទៀតនៅសេចក្តីស្រឡាញ់ភាពរបស់ព្រះអង្គថែមទៀតផងដែរ It's really strange. It's almost like God is so put so much value on the way that we love and honor each other that He sometimes doesn't have the freedom to move like He wants to if we have all these problems in relationships. យេចឹងព្រះអង្គផ្ដល់កិត្តិយសខ្លាំងមែនទែនព្រះអង្គយកចិត្តទុកដាក់ខ្លាំងមែនទែនចំពោះទំនាក់ទំនងរបស់យើងជាមួយគ្នាទៅវិញទៅមកពីព្រោះនៅពេលដែលយើងអត់មានទំនាក់ទំនងល្អប្រសើរជាមួយគ្នាឬរកម្មរកោសជាមួយគ្នាមានអារម្មណ៍ថាប្រវត្តិមានព្រះអង្គឬក៏កិច្ចការរបស់អង្គធ្វើរៀងរាំងស្ទះដែរដែលព្រះអង្គក៏ប្រហាត់ទៅឲ្យយើងដោះស្រាយទំនាក់ទំនងរបស់យើងទៅបានចាប់ដើមមានកិច្ចការដែលព្រះអង្គចាប់ដើមហូរមកយ៉ាងងាយស្រួលដែរ Okay, and you see that even through Scripture. There be times when the disciples and the followers of Jesus in the New Testament, it says they would be joining together, their hearts would be like one. They'd be crying out to the Lord, and then He would do miracles. ចឹងយើងក៏អាចឃើញនៅក្នុងព្រះគម្ពីរសញ្ញាថ្មីដែរនៅពេលដែលសាវកអបអររួមចិត្តគំនិតគ្នាតែមួយព្រះអង្គចាប់ដើមធ្វើកិច្ចការអស្ចារ្យតាមរយៈជីវិតពួកគេដែរនៅពេលពួកគេចាប់ដើមរួមចិត្តគំនិតគ្នាតែមួយ But whenever there's a breakdown in relationship, there's always a breakdown in the advancement of the kingdom of God. បាទនៅពេលដែលទំនាក់ទំនងចាប់ដើមបាក់បែកព្រះអង្គក៏ចាប់ដើមលែងមានការរីកចម្រើនដែរ Okay, so it's really important that we understand this. God has such an importance on relationships. អញ្ចឹងទីមួយយើងគួរឲ្យដឹងឲ្យច្បាស់ថាព្រះជាម្ចាស់ផ្ដល់តម្លៃកិត្តិយសទៅកាន់ការមានទំនាក់ទំនងភាពរួបរวมគ្នានៅក្នុងទំនាក់ទំនងរបស់យើង So we're talking about a culture of honor, a culture that doesn't just show. A culture of honor isn't just that we show each other honor. It's much deeper than that. Okay, បើយើងនិយាយពីវប្បធម៌នៃការឲ្យតម្លៃកិត្តិយសទៅកាន់គ្នាទៅវិញទៅមកនិយាយទៅវាស៊ីជម្រៅមិនមែនគ្រាន់តែនិយាយហើយនោះទេ Without understanding how to honor without understanding a term that we use called covenant relationship, you probably won't ever really know how to honor well. ដើម្បីយល់អំពីកិច្ចការដែលការឲ្យកិត្តិយសទៅកាន់គ្នាទៅវិញទៅមកបានតោះតែយើងយល់អំពីទំនាក់ទំនងដែល
គេហៅថាទំនាក់ទំនងនៃការចងសម្ព័ន្ធមេត្រី Okay. So covenant relationships. Okay. Let's look at the word covenant really quick. Okay. The word covenant, you see it all the time in the Old Testament and in the New Testament. Covenant, if you just boil it down to its very basic meaning, it just means a strong agreement. There's covenants that are made in business, there are covenants that are made in other things, but we're going to look at what it looks like in a relationship. Okay, មានការគេហៅប្រើពាក្យថាកិច្ចព្រមព្រៀងរវាងដៃគូរកស៊ីអីផ្សេងៗអាហ្នឹងក៏ជា covenant ហើយគឺការចងសម្ព័ន្ធមេត្រីហើយបានន័យថាប៉ុន្តែថ្ងៃនេះយើងនឹងមើលអំពីទំនាក់ទំនងធម្មតារបស់យើងអំពីពាក្យថាចងសម្ព័ន្ធមេត្រីមានន័យថាកិច្ចព្រមព្រៀងយល់ស្របជាមួយគ្នា Okay. Jesus, he talked about how the spilling of his blood was the new covenant for us. ព្រះយេស៊ូវមានប្រាប់ទូថាព្រះលិហិតដែលបានហូរចេញពីព្រះអង្គគឺជាសម្ព័ន្ធមេត្រីថ្មីរបស់ព្រះអង្គហើយដែលព្រះអង្គចងជាមួយយើង When Jesus died on the cross, and actually the whole world entered into a new agreement with Father God. នៅពេលដែលព្រះយេស៊ូវសគត់នៅលើឈើឆ្កាងព្រះលិហិតរបស់ព្រះអង្គបានហូរមានន័យថាពិភពលោកទាំងមូលឥឡូវចាប់ផ្ដើមយល់ស្របជាមួយនឹងព្រះជាម្ចាស់ដែលជាព្រះបិតាវិញឥឡូវ So that now we don't have to live in shame. ដែលយើងអត់ចាំបាច់ត្រូវការរស់នៅក្នុងភាពអាម៉ាស់ទៀតទេ We don't have to keep offering animal sacrifices to cover up our sins. ដែលយើងអត់ចាំបាច់កាប់សម្លាប់សត្វដើម្បីធ្វើជាយ៉ាញ់បូជាទៀតឡើយ In the covenant, it's like the doorways of heaven are thrown open to us because of what Jesus did. ចឹងដោយសារតែព្រះយេស៊ូវបានធ្វើរួចហើយនៅលើឈើឆ្កាងបានធ្វើចាប់ដើមបើកចំហសម្រាប់យើងវិញឥឡូវ It was a strong agreement between the Father through Jesus to the world. ដែលព្រះយេស៊ូវគឺជាព្រះដែលនៅចន្លោះរវាងព្រះបិតាជាមួយយើងដែលឥឡូវព្រះអង្គចាប់ដើមឲ្យកិច្ចព្រមព្រៀងនោះត្រូវបានចងសម្ព័ន្ធជាមួយយើងជាមួយព្រះបិតាហើយនឹងជាមួយយើងវិញពីព្រោះពីមុនយើងអាចចងបានទេដោយសារយើងអាចយើងមានចងសម្ព័ន្ធមេត្រីតាមរយៈព្រះយេស៊ូវឥឡូវព្រះយេស៊ូវគឺជាកិច្ចព្រមព្រៀងគឺជាភាពយល់ស្របមួយរវាងព្រះអង្គដែលជាព្រះបិតាជាមួយនឹងយើងតាមភ្ជាប់គ្នាវិញ In covenant, there's always an exchange of two things. ការចងសម្ព័ន្ធមេត្រីគឺជាការផ្លាស់ប្ដូរ Okay, so one person in the agreement or the covenant might trade something else for that whatever that person has to offer. គេបុគ្គលម្នាក់ដែលគាត់ចងសម្ព័ន្ធមេត្រីជាមួយបុគ្គលម្នាក់ទៀតបុគ្គលម្នាក់នេះត្រូវមានការផ្លាស់ប្ដូរសម្រាប់អ្វីដែលបុគ្គលម្នាក់នេះអាចឲ្យមកកាន់គាត់វិញដែរ In covenant relationships, we actually exchange our lives with each other. នៅក្នុងទំនាក់ទំនងនៃការចងសម្ព័ន្ធមេត្រីគឺជាការដែលយើងផ្លាស់ប្ដូរមានន័យថាកិច្ចផ្លាស់ប្ដូរជីវិតរបស់យើងទៅកាន់គ្នាទៅវិញទៅមក There's when I enter into a covenant with somebody. Okay, covenant also is we find it in marriage. ពាក្យថាចងសម្ព័ន្ធមេត្រីក៏យើងឃើញនៅក្នុងអាពាហ៍ពិពាហ៍ផងដែរ When two people come together, they get married. They're actually exchanging their lives for one another. ពេលដែលបុគ្គលពីរនាក់ព្រមព្រៀងរៀបការជាមួយគ្នាទាំងប្រុសទាំងស្រីរៀបការជាមួយគ្នាមានន័យថាពួកគេផ្លាស់ប្ដូររួមចិត្តគំនិតគ្នារស់នៅជាមួយគ្នា And there's even in the Bible it says husbands be willing to lay down your life for your wife. ដូចគ្នាក្នុងព្រះគម្ពីរក៏បានចែងថាប្តីដែលជាស្វាមីចូលស្រឡាញ់ប្រពន្ធរបស់អ្នកដោយការដែលអ្នកលះបង់ជីវិតរបស់អ្នកសម្រាប់ប្រពន្ធរបស់អ្នក Now in friendships, it's a little bit different, but the same type of concept. When we enter into covenant with each other, we actually we enter into a thing of, you know what, I love you so much, I'll lay my life down for you. ជារៀងការចងសម្ព័ន្ធមេត្រីតំណែងមួយជាមួយអាជីវមិត្តភាពធម្មតាមិត្តភក្តិក៏គេអាចធ្វើកិច្ចការនោះបានដូចគ្នាថាដឹងយ៉ាងម៉េចខ្ញុំស្រឡាញ់អ្នកខ្ញុំចងសម្ព័ន្ធមេត្រីជាមួយអ្នកខ្ញុំហ៊ានលះបង់ជីវិតសម្រាប់អ្នកដែលជាមិត្តភក្តិរបស់ខ្ញុំ Now it doesn't mean that you sit there with the person and you tell them I will die for you. Like it's not like you sit like you're getting married and you actually
exchange vows or whatever, but a covenant is just part of what we do in our relationships. ចឹងមិនមែនវាគ្រាន់តែជាការចងសម្ព័ន្ធមេត្រីដែលគ្រាន់តែនិយាយប្រាប់គ្នាថាអូខេចាំខ្ញុំលះបង់ជីវិតសម្រាប់អ្នកនោះទេមិនមែនទេជាការដែលយើងធ្វើវាថាដឹងមិនអីខ្ញុំនឹងរស់នៅហើយខ្ញុំនឹងហ៊ានលះបង់ជីវិតក្នុងជីវិតរបស់ខ្ញុំសម្រាប់អ្នកដែរ It's saying I love you so much as my brother, as my sister, that I will lay my life down for you, whatever that means. មិនមែនគ្រាន់តែជាការលះបង់ជីវិតរបស់យើងតែប៉ុណ្ណោះហើយប៉ុន្តែមានន័យថាចេះដែរថាដឹងមិនអីបងប្អូនទាំងអស់គ្នាខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នាខ្ញុំនឹងហ៊ានលះបង់អ្វីដែលជាបំណងចិត្តរបស់ខ្ញុំដែលខ្ញុំគិតថាត្រឹមត្រូវដើម្បីខ្ញុំអាចស្រឡាញ់អ្នកទាំងអស់គ្នាបាន Does that make sense? យល់ទេ There are a lot of different types of friendships. មានមិត្តភាពផ្សេងៗគ្នាច្រើនដែរ But with covenant relationships is actually it's a lot deeper. It's what God calls us to. ប៉ុន្តែទំនាក់ទំនងមិត្តភាពមានច្រើនប្រភេទប៉ុន្តែទំនាក់ទំនងមិត្តភាពនិងការចងសម្ព័ន្ធមេត្រីគឺជាការដែលមួយដែលមានទំនាក់ទំនងស៊ីជម្រៅជាង So let's look at an example of a covenant relationship in the Bible. អូខេយើងនឹងមើលឧទាហរណ៍មួយនៅក្នុងព្រះគម្ពីរដែលនិយាយអំពីមិត្តភាពនៃការចងសម្ព័ន្ធមេត្រី We're not going to read this whole thing, but what I'll do is I'll just give you the reference and then I'll just kind of summarize what happens in this chapter. អូខេយើងនឹងមិនអានព្រះគម្ពីរទាំងស្រុងនៅថ្ងៃនេះទេហើយយើងគ្រាន់តែសង្ខេបមកយើងបានហើយយើងនឹងមើលទាំងអស់គ្នា So 1 Samuel chapter 18. នៅក្នុង1សាមុអែលចំពុកទី18 Who remembers who is in the book of 1 and 2 Samuel? Who's the main figure? តើតួអង្គសំខាន់នៅក្នុង1សាមុអែល2សាមុអែលជាអ្នកណាគេដឹងទេព្រះគម្ពីរសញ្ញាណចាស់ហ្នឹងហើយព្រះបាទដាវីតណាតួសំខាន់នៅក្នុងព្រះបាទដាវីត1សាមុអែល2សាមុអែល Okay. And someone also mentioned Jonathan. ហើយក៏បានលើកឡើងថាលោកយូណាថានដែរ Who remembers what Jonathan and David's relationship was like? ប្រហែលអ្នកចាំអំពីទំនាក់ទំនងរវាងសម្ដេចយូណាថានហើយនិងដាវីតមិត្តសម្លាញ់យូណាថានហើយនិងសម្ដេចយូណាថានហើយនិងព្រះបាទដាវីតគឺជាមិត្តសម្លាញ់ជាមួយគ្នាតាមពិតគាត់នៅជាយុវជនដាវីតនៅឡើយ So if you examine the scriptures you see that Jonathan and David's life together wasn't just oh you're my good friend they were closer than brothers អូខេបើតាមយើងមើលព្រះគម្ពីរគាត់មិនមែនគ្រាន់មិត្តភក្តិធម្មតាឬក៏លក្ខណៈស្គាល់គ្នាធម្មតាពួកគេគឺជាមិត្តភក្តិដែលជិតស្និទ្ធតែម្ដង And it was a little bit difficult because in 1 Samuel King Saul is trying to chase David and kill him and then Jonathan is King Saul's son ហើយបើយើងមើលអំពីប្រវត្តិនៃទំនាក់ទំនងរបស់ពួកគេពិបាកបន្តិចដោយសារសម្ដេចយូណាថានជាកូនរបស់ស្ដេចសូលហើយស្ដេចសូលព្យាយាមសម្លាប់ដាវីតដែលជាមិត្តសម្លាញ់របស់ព្រះបាទយូណាថានអញ្ចឹងយូណាថាននៅចំកណ្ដាលរវាងឪពុកហើយនិងមិត្តភក្តិសម្លាញ់របស់គាត់ So imagine having a best friend and their father wants to kill you សុំសម័យមើលបើយើងមានមិត្តភក្តិជិតស្និទ្ធរបស់យើងម្នាក់ហើយប៉ារបស់យើងចង់សម្លាប់មិត្តភក្តិជិតស្និទ្ធរបស់យើងគិតយ៉ាងម៉េច It's kind of complicated huh យើងថាច្បោកច្បល់ណាតើធ្វើយ៉ាងម៉េចម្ខាងជាឪពុកម្ខាងជាមិត្តសម្លាញ់ខ្លាំង It's kind of difficult you know so Jonathan and David they were closer than brothers ដែលទំនាក់ទំនងរបស់យូណាថាននិងដាវីតជិតស្និទ្ធខ្លាំងជាងបងប្អូនធម្មតាទៅទៀត And in this chapter 1 Samuel 18 you see where they actually come together and they form a covenant គេយើងអាចមើលឃើញថានៅក្នុង1សាមុអែលចំពុកទី18ពួកគេបានចងសម្ព័ន្ធមេត្រីជាមួយគ្នា Covenants were a part of life during this time ពាក្យថាចងសម្ព័ន្ធមេត្រីនៅក្នុងសភៅនៅក្នុងចំនួននេះមានន័យថាគេចងសម្ព័ន្ធមេត្រីមានន័យថាគឺចងអស់មួយជីវិត There were a lot of times when people would come together and make a covenant and it was a very serious thing it was and back in that time in the Israelites' lives they took covenants very very seriously នៅក្នុងសម័យកាលនោះជនជាតិអ៊ីស្រាអែលពួកគេបើនិយាយពីពាក្យថាសម្ព័ន្ធមេត្រីវិញគេយកអាហ្នឹងខ្លាំងមែនតើគឺជារឿងមួយដែលធំដុំមែនតើពួកគេថាបើនិយាយពីការចងសម្ព័ន្ធមេត្រីអាហ្នឹងជារឿងធំ So what happens is Jonathan and David meet and they make a covenant in their relationship they make an agreement that they will fight for each other they will love each other they will be like brothers until the end អញ្ចឹងអ្វីដែលព្រះបាទសម្ដេចយូណាថានធ្វើជាមួយដាវីតគេចងសម្ព័ន្ធមេត្រីមានន័យថាយើងធ្វើនេះអស់មួយជីវិតរបស់យើងអត់មានអីមួយដែលរារាំងទំនាក់ទំនងរបស់យើងធ្វើអាហ្នឹងជារឿងសំខាន់ Now what happens is Jonathan comes to David and he actually gives
his robe, he gives his belt, he gives his sword, gives his bow and arrow. He gives all this stuff to David. អញ្ចឹងអ្វីដែលសម្ដេចយូណាថានធ្វើនៅពេលដែលគាត់ចងសម្ព័ន្ធមេត្រីនោះសម្ដេចយូណាថានឲ្យទាំងដាវឲ្យទាំងរ៉ូបស្ដេចរបស់គាត់ឲ្យទៅកាន់ដាវីតឲ្យទាំងខ្សែក្រវ៉ាត់ឲ្យទាំងធ្នូដែលគាត់មានទៅកាន់ដាវីតជាការបង្ហាញនៃការផ្លាស់ប្ដូរថាខ្ញុំចងសម្ព័ន្ធមេត្រីជាមួយអ្នកនៅអ្វីដែលជារបស់ខ្ញុំដែលខ្ញុំមាន Now we read that and it's kind of weird. យើងអានហ្នឹងហើយយើងថាចម្លែកហ្នឹងក៏ចងសម្ព័ន្ធមេត្រីចាំបាច់ឲ្យអាហ្នឹងទៅអី Like thanks for your clothes. បើយើងជាដាវីតថាអរគុណច្រើនឲ្យរបស់ល្អៗមកកាន់ខ្ញុំ Thanks for all these things that maybe I didn't really need. ហើយអរគុណច្រើនឲ្យរបស់លយមកកាន់ខ្ញុំប្រហែលខ្ញុំដូចមិនត្រូវការទាំងអស់ហ្នឹងទេ But then something else happens. Jonathan actually bows to David. ប៉ុន្តែមានអីមួយកើតឡើងបន្តហ្នឹងគឺសម្ដេចយូណាថានអោនក្រាបមុខថ្វាយបង្គំដាវីត At this time, again, Saul was still alive. Saul was still the king, and that makes Jonathan the prince. មានន័យថាម៉េចព្រោះស្ដេចសូលនៅរស់នៅឡើយបើស្ដេចសូលនៅរស់សម្ដេចយូណាថានគឺជាបុត្រានៃស្ដេច David, I believe at this time was still coming into being a king, but he still wasn't there yet. David មានការត្រាស់ហៅការចាក់តែងតាំងថាគាត់នឹងខ្លាចជាស្ដេចនៅថ្ងៃណាមួយប៉ុន្តែនៅដំណើរជីវិតរបស់គាត់អត់ទាន់ទៅដល់ខ្លាចជាស្ដេចនៅឡើយទេគាត់នៅត្រឹមយុវជនបម្រើនៅឡើយទេអត់ទាន់ខ្លាចជាស្ដេចទេ So what's the importance of Jonathan giving him all these things and then actually bowing down to David? តើមានអីកើតឡើងចំពោះរូបភាពមួយហ្នឹងដែលសម្ដេចយូណាថានជាបុត្រាស្ដេចឲ្យអ្វីដែលជារបស់គាត់ហើយក្រាបថ្វាយបង្គំដាវីតដែលមិនទាន់ខ្លាចជាស្ដេចឬក៏គ្រាន់តែជាទាហានធម្មតាឡើយ What would you do if the king had a son or a daughter and they came to you, gave you everything and then actually bowed down to you? What does that mean? តើយើងនឹងធ្វើយ៉ាងម៉េចឬក៏មានន័យយ៉ាងម៉េចនៅពេលដែលបុត្ររបស់ស្ដេចនៅក្នុងចំណន់នោះចាប់ដើមមកឲ្យអ្វីមកកាន់យើងហើយក្រាបថ្វាយបង្គំយើងទៀតចោះចំពោះយើងនឹងឆ្លើយតបយ៉ាង Yeah. Strange. បាទចម្លែកមែនតើ What was happening in this is that Jonathan was actually representing that he was exchanging his life. អ្វីដែលសម្ដេចយូណាថានធ្វើនោះគឺថាខ្ញុំផ្លាស់ប្ដូរជីវិតរបស់ខ្ញុំទៅកាន់អ្នក He was exchanging things that represented his life, his authority, and his position for a close, intimate relationship with David. ដឹងមកទេខោអាវអាវុធរបស់គាត់ធ្នូរបស់គាត់គឺតំណាងអត្តសញ្ញាណរបស់គាត់ Does that make sense? តំណាងឲ្យសិទ្ធិអំណាចរបស់គាត់តំណាងឲ្យទូនាទីរបស់គាត់គាត់បានផ្លាស់ប្ដូរវាទៅកាន់យុវជនដាវីតបង្ហាញថាខ្ញុំសុខចិត្តដាក់ខ្លួនខ្ញុំអនុញ្ញាតឲ្យជីវិតរបស់ខ្ញុំចងសម្ព័ន្ធមេត្រីជាមួយអ្នកដោយអត់ពឹងអាងទៅលើទាំងអស់នេះទេ It wasn't just let me give you all my stuff. មិនមែនបានន័យថាអូខ្ញុំមានរបស់ច្រើនហើយខ្ញុំចង់ឲ្យខ្លះមិនមែននោះទេ It was I'm laying my life down for you. I'm entering into a covenant that says I love you, I will lay my life down for you and I will never leave no matter what. អញ្ចឹងមានន័យថាសម្ដេចយូណាថានធ្វើយ៉ាង serious មានន័យធ្វើយ៉ាងសំខាន់មែនទែនចំពោះដាវីតថាខ្ញុំលះបង់ជាមួយនឹងឋានៈទូនាទីសិទ្ធិអំណាចរបស់ខ្ញុំអត្តសញ្ញាណរបស់ខ្ញុំចោះចូលហើយខ្ញុំស៊ូលះបង់ជីវិតរបស់ខ្ញុំទៅកាន់តំណែងតំណងមួយនេះខ្ញុំ serious ជាមួយនឹងតំណែងតំណងមួយនេះជាមួយនឹងដាវីតឯង Now in our lives sometimes covenant relationships are actually formed like that. បាទជីវិតរបស់យើងតំណែងតំណងនៅការចងសម្ព័ន្ធមេត្រីអាចកើតឡើងបែបហ្នឹង I've heard stories of two really close friends coming together and actually committing to be lifelong friends. ខ្ញុំបានឮអំពីសាច់រឿងបុគ្គលពីរនាក់ដែលពួកគេបដិញ្ញាចិត្តនឹងធ្វើជាមិត្តភក្តិអស់មួយជីវិតរបស់ពួកគេ I think even Pastor Angie, I think she told me a story how with her best friend they actually went before the Lord, took their relationship and committed to be really close best friends that would be willing to do anything for each other. សូម្បីតែអ្នកគ្រូ Angie ក៏គាត់បានប្រាប់ខ្ញុំអំពីសាច់រឿងគាត់ហើយនឹងមិត្តភក្តិរបស់គាត់ដែរក្នុងការដែលពួកគាត់បដិញ្ញាចិត្តនៅចំពោះព្រះភក្ត្រព្រះជាម្ចាស់ថាយើងនឹងធ្វើជាមិត្តភក្តិអស់មួយជីវិតទោះបីមានអីកើតឡើងក៏ដោយ But most times covenant is formed over just the exchange of our lives together as we're living together, as we're loving each other, as we're worshiping together.
ចឹងពាក្យច្រើនតំណែងឲ្យចងសម្ព័ន្ធមេត្រីមានន័យថាគឺការផ្លាស់ប្ដូរខ្ញុំនឹងស្រឡាញ់អ្នកនឹងគាត់នឹងស្រឡាញ់ខ្ញុំនឹងរស់នៅក្នុងការជួយគ្នាទៅវិញទៅមកក្នុងតំណែងនោះនឹងបែកគ្នាឡើយ When you come to be friends with somebody there's actually information that's exchanged between you guys អញ្ចឹងនៅពេលដែលយើងចាប់តាមរស់នៅក្នុងការដែលមានតំណែងចិត្តស្និទ្ធជាមួយគ្នាមានន័យថាជីវិតរបស់យើងត្រូវបានបើកចំហស្ញាប់គ្នាទៅវិញទៅមកដែរ Right ហើយអត់ That's why if we have a friend that hurts us we get like really mad and we get upset because they are almost violating the rules of an unspoken covenant that we have with them. បើសិនជាយើងមានតំណែងជាមិត្តភាពជាមួយនរណាគេម្នាក់ហើយគាត់និយាយពាក្យណាមួយដែលអត់បានគ្រងទុកធ្វើឲ្យយើងឈឺចាប់ Now if somebody else says that to you maybe not won't affect you that much. ប្រហែលជាបុគ្គលណាម្នាក់ផ្សេងទៀតបើនិយាយបែបហ្នឹងដាក់យើងអត់សូវឈឺហ្មងទេប៉ុន្តែបុគ្គលម្នាក់នេះយើងរាប់អានយើងស្រឡាញ់គាត់និយាយមកយើងនឹងឈឺ But because in your relationship that you formed with that person already there is almost agreement even though it's not spoken it hasn't been written there's agreement that I love you and I'll lay my life down for you so when we get hurt it's like oh it hurts even more because they're breaking the rules ជាមិត្តភក្តិចិត្តស្និទ្ធយូរហើយទោះបីយកបានធ្វើខ្ញុំបានចង់សម្ព័ន្ធមេត្រីប៉ុន្តែយើងដឹងខ្លួនទាំងសងខាងថាគាត់ហ្នឹងមិត្តភក្តិសម្លាញ់អាប់របស់ខ្ញុំមិត្តភក្តិចិត្តស្និទ្ធរបស់ខ្ញុំទោះបីយកបានធ្វើសម្ព័ន្ធមេត្រីក៏ដោយប៉ុន្តែតែថ្ងៃណាមួយក៏បានធ្វើឲ្យមួយប៉ះពាល់មកកាន់យើងដោយសារយើងបើកចំហមានតំណែងចិត្តស្និទ្ធជាមួយគ្នាយូរហើយគាត់បានធ្វើឲ្យមួយប៉ះពាល់មកកាន់យើងឈឺចាប់ខ្លាំងដោយសារតែវាជាតំណែងចិត្តស្និទ្ធយូរហើយ Yes The more you allow someone into your life the more influence and power you allow their actions to have in your life នៅពេលដែលយើងបើកចំហជីវិតរបស់យើងឲ្យនរណាគេម្នាក់មានន័យថាក៏យើងចាប់ដាក់បើកចំហឲ្យឥទ្ធិពលរបស់គេមានកាន់តែច្រើនឡើងក្នុងជីវិតរបស់យើងដែរ Okay Why is that Why is that bond there where someone can come up to me I don't know and say you know I don't like you and I might be like okay but it doesn't really affect me that much but a lifelong friend comes up to me and says you know what I don't like you anymore it hurts me a lot more Okay ចឹងបើសិនជាបុគ្គលណាម្នាក់ដែលយើងអត់ស្គាល់សោះហើយគេមកដល់ជួបមុខយើងខ្ញុំអត់ចូលចិត្តផងខ្ញុំអត់ចូលចិត្តអ្នកឯងផងណាអត់ខ្វល់ចូលចិត្តអត់បញ្ហាខ្ញុំអត់អីហងតែបើមិត្តដែលយើងចិត្តស្និទ្ធជាមួយមិត្តដែលយើងចូលចិត្តវិញស្រឡាញ់យើងហេតុដើរលេងជាមួយគ្នាទៅណាជាមួយគ្នាចិត្តថ្ងៃណាមួយក៏មកសម្រេចចិត្តថាអញឈប់ដើរលេងមកចូលចិត្តហើយផងមកចឹង Okay why is that it's because in that relationship there's been an exchange of our lives and like Yvonne said there's this thing of your words have power over me your life has power over me ចឹងហេតុអីបានវាអញ្ចឹងដោយសារតែយើងបានចំណាយពេលជាមួយគ្នាកាន់តែច្រើនតំណែងរបស់យើងការបើកចំហជីវិតរបស់យើងក៏អនុញ្ញាតឲ្យគេចូលមកកាន់ជីវិតរបស់យើងច្រើនដែរអញ្ចឹងហើយនៅពេលដែលគេធ្វើអីមួយវាក៏នឹងប៉ះទង្គិចយើងខ្លាំងដែរ It's like there's been a silent agreement that I love you I won't leave you you're really close យើងបានចងសម្ព័ន្ធមេត្រីជាមួយគ្នាប៉ុន្តែគេហៅថាការចងសម្ព័ន្ធមេត្រីដែលស្ងាត់អត់ដឹងខ្លួនណាយើងដើរចិត្តស្និទ្ធជាមួយគេហើយយើងមានតំណែងជាមួយបុគ្គលណាម្នាក់តែជាមិត្តភាពដែលប្រសើរហើយយើងបានចងសម្ព័ន្ធមេត្រីដែលបើកចំហទេគ្រាន់តែយើងចងសម្ព័ន្ធមេត្រីនៅក្នុងចិត្តរបស់យើងដល់ដឹងខ្លួនយើងអនុញ្ញាតឲ្យគេមានឥទ្ធិពលក្នុងជីវិតរបស់យើង It's just something that comes through loving one another អញ្ចឹងកិច្ចការនោះកើតឡើងតាមរយៈការយើងចំណាយពេលស្រឡាញ់គ្នាបង្ហាញបើកចំហស្នាក់គ្នាទៅវិញទៅមកនឹងហើយវាចាប់ផ្ដើមភាពចិត្តស្និទ្ធហ្នឹង Some friends you have and there's really no covenant that you've established ដែលមិត្តភក្តិរបស់យើងមួយចំនួនដែលយើងមានមិត្តភាពជាមួយនឹងមិនដែលមានលក្ខណៈដូចជាការចងសម្ព័ន្ធមេត្រីក្នុងជីវិតរបស់យើងទេ Some friends you have and they're friends but you're not really deep in a relationship with them ដែលយើងជាមិត្តភក្តិជាមួយគ្នាប៉ុន្តែតំណែងរបស់យើងមិនស៊ីជម្រៅប្រហែលទេគ្រាន់ថាមិត្តភក្តិរបស់ខ្ញុំ There are people that you need and I'm going to say this okay you need people in your life that you do covenant with ខ្ញុំចង់ប្រាប់ចេះមួយនេះជាអ្វីដែលសំខាន់យើងត្រូវការមិត្តភក្តិដែលយើងអាចមានតំណែងស៊ីជម្រៅជាតំណែងបែបចងសម្ព័ន្ធមេត្រីយើងត្រូវការ As humans it's actually how God has wired us ក្នុងនាមយើងជាមនុស្សនេះជារបៀបដែលព្រះអង្គបង្កើតយើងមកឲ្យមានតំណែងចិត្តស្និទ្ធស៊ីជម្រៅជាមួយមិត្ត
មានមនុស្សមួយចំនួនដែលស៊ីជម្រៅស្គាល់ពីជីវិតរបស់យើង We need people that we can rely on. យើងត្រូវការមនុស្សឬក៏មិត្តភក្តិមិត្តភាពដែលយើងអាចពឹងអានទៅលើបាន We need people that know everything about us, the good things and the bad things. យើងត្រូវការមិត្តភាពដែលបុគ្គលម្នាក់ហ្នឹងស្គាល់ទាំងអាល្អក្នុងជីវិតរបស់ខ្ញុំហើយក៏ស្គាល់អាអត់ល្អក្នុងជីវិតរបស់ខ្ញុំដែរ And even though they know the bad things, they still commit to us and they still love us. ហើយពួកគេដឹងអាក្រក់មែនពួកគេអត់រត់ចោលខ្ញុំទេពួកគេឈប់លេងចូលខ្ញុំនោះទេគេនៅតែរាប់អានខ្ញុំហើយនៅតែបន្តស្រឡាញ់ខ្ញុំទោះបីដឹងមានអាកិច្ចការអាក្រក់នៅក្នុងជីវិតរបស់ខ្ញុំដែរ We actually need those. យើងម្នាក់ត្រូវការមិត្តភាពបែបហ្នឹង But what's the problem though in all this? ប៉ុន្តែឥឡូវយើងនិយាយអំពីសម័យកាលឥឡូវនេះតើអីគេដែលជាបញ្ហារារាំងអត់ឲ្យយើងមានអាទំនាក់ទំនងបែបហ្នឹង The problem I think is a lot of us don't really have those. បញ្ហានោះគឺយើងម្នាក់អត់មានទំនាក់ទំនងស៊ីជម្រៅដល់ថ្នាក់បើកចំហឲ្យគេថាស្គាល់ទាំងល្អស្គាល់ទាំងអាក្រក់របស់យើងទេ What do you think? Is that true? ត្រូវអត់ដែលយើងអត់មានទំនាក់ទំនងដែលហ៊ានបើកចំហទាំងអាល្អទាំងអាក្រក់នៅក្នុងជីវិតរបស់យើងហ៊ានតែល្អហើយតែអាក្រក់មិនចង់ដឹងទេ We need covenant relationships. It's how God has wired our hearts and our minds and our relational side of us. But many of us don't have that. ដែលព្រះអង្គជាព្រះក៏ប្រហាតែយើងមានទំនាក់ទំនងជិតស្និទ្ធដែលយើងអាចហ៊ានបើកចំហកាន់បុគ្គលម្នាក់ទៀតនៅជួយយើងប៉ុន្តែបញ្ហាគឺយើងអត់ហ៊ានយើងអត់ចង់មាន But God is calling us to start to cultivate that in our church. អញ្ចឹងហើយបានជាព្រះអង្គត្រាស់ហៅយើងដើម្បីបង្កើតវានៅក្នុងក្រុមជំនុំរបស់យើង Covenant relationships, and this is really important that you guys understand this, because we'll continue to talk some more things that actually go against your culture. អូខេអញ្ចឹងមានកិច្ចការមួយចំនួនខ្ញុំនឹងនិយាយឡើងហើយវាក៏អាចនឹងប៉ះពាល់នៅក្នុងវប្បធម៌របស់ជនជាតិយើងដែរ Covenant relationships, it doesn't come from American culture or Khmer culture. ចាំបញ្ជាក់កន្លែងនេះប៉ះពាល់យ៉ាងម៉េចដែលថាតើវប្បធម៌នៃការចងសម្ព័ន្ធមេត្រីអត់សំដៅទៅលើវប្បធម៌របស់ជនជាតិណាម្នាក់ប្រទេសណាមួយទេមិនមែនជាវប្បធម៌ប្រទេសខ្មែរក៏មិនមែនវប្បធម៌របស់ប្រទេសអាមេរិកដែរ But this is kingdom culture. យើងនិយាយអំពីវប្បធម៌នៃព្រះរាជរបស់ព្រះជាម្ចាស់មកកាន់ប្រទេសនីមួយៗ There are things in Khmer culture that you guys actually need to relearn because they go against kingdom culture. មានវប្បធម៌កិច្ចការដែលយើងធ្វើមួយចំនួនតាមពិតទៅវាខុសផ្ទុយពីអ្វីដែលជាវប្បធម៌ដែលព្រះជាម្ចាស់បបប្រហាទៅឲ្យមាន There are things in American culture that I have to relearn because it's not kingdom culture. ដូចគ្នានៅក្នុងប្រទេសអាមេរិកខ្ញុំត្រូវការរៀនផ្លាស់ប្ដូរចិត្តគំនិតរបស់ខ្ញុំដើម្បីរៀនឡើងវិញអំពីអីគេដែលជាវប្បធម៌ដែលមកពីព្រះជាម្ចាស់ And let me clarify this. Khmer culture is beautiful. ខ្ញុំចង់បញ្ជាក់ឡើងនេះថាវប្បធម៌ជនជាតិខ្មែររបស់យើងល្អប្រសើរហើយ I love Khmer culture. ខ្ញុំស្រឡាញ់វប្បធម៌ជនជាតិរបស់យើង I love how the traditions and things that Khmer people hold. ហើយខ្ញុំក៏ស្រឡាញ់របៀបដែលព្រះជាម្ចាស់បង្កើតជនជាតិខ្មែរមានប្រពៃណីរបស់ជនជាតិខ្មែរ Same thing with American culture. I love American culture. ដូចគ្នាខ្ញុំក៏ស្រឡាញ់វប្បធម៌ដែលជនជាតិអាមេរិករបស់ខ្ញុំមានដែរ But there are some things that we've grown up learning, things that have been taught to us that we actually have to unlearn because it's not part of the kingdom. តែខ្ញុំនិយាយអញ្ចឹងថានៅពេលដែលយើងធំធាត់ឡើងនៅក្នុងប្រទេសណាមួយដែលមានវប្បធម៌ទាំងអស់នោះយើងស្គាល់ជាមួយវប្បធម៌ហ្នឹងប៉ុន្តែយើងចាប់ផ្ដើមឃើញថាតាមពិតទៅវាមិនមែនជាវប្បធម៌ដែលមកពីព្រះរបស់ព្រះជាម្ចាស់ដែលយើងត្រូវការរៀនឡើងវិញអំពីអ្វីដែលជាវប្បធម៌ដែលមកពីព្រះរបស់ព្រះជាម្ចាស់ Does that make sense? យល់អ្វីខ្ញុំចង់បញ្យល់ទេ I need you guys to actually pay attention because this stuff is super important. អូខេអញ្ចឹងសូមគួរម្នាក់ទៀតប្រាប់ថាទីទៀតហ្នឹងសំខាន់ណាស់មកចិត្តស្និទ្ធ They're really close. អូពួកគេទៅណាក៏ទៅជាមួយគ្នាចិត្តស្និទ្ធមែនតើ And something happens, little fight, little argument, all of a sudden they're split apart. ដែលចេះតែមានបញ្ហាបន្តិចបន្តួចឆ្លោះគ្នាអន់ចិត្តគ្នាបន្តិចឈប់យកគ្នាមករហូត How many of you have seen that? ប្រហែលអ្នកធ្លាប់ឃើញតំណែងតំណងបែបហ្នឹង It's almost like you have too. You just came. That I've watched a lot of client people do where they get in a little fight and then they say I'm not going to talk to him. ដែលខ្ញុំឃើញពេលគេមានតំណែងតំណងមួយគ្នាហើយគេឆ្លោះគ្នាថាអញឈប់និយាយចូលអាហ្នឹងរហូតបាទឈប់រហូត Right? ហើយទេ Yeah, and they don't even talk to each other. They តែ don't. ពិតគេមិននិយាយអញ្ចឹងទេគេអត់ទាំងប្រាប់ផងឈប់និយាយរកគ្នាឃើញមុខគ្នាអត់ចង់និយាយរហហ្មងគេមិនបានតែប្រាប់ថាឈប់និយាយរហអត់ទេគឺ
ngặt cứ ăn dây họ chỉ mùi mong and I'll be sitting in a room with them and be looking at them like thì muốn khi cười chụp kia là hôn vậy lên mình kia là hôn là chẳng ngày nắng nhom trâu mó mà nè cười khăn này mình xây mưa một cái on của hôn and they're not like if it's Veasna I'd be like not even looking at each other. Ủa họ bây giờ nhom hay năng Veasna ấy cười mà chỉ hiền kia cười bài một tiếng nghe ta mình xây cười mưa một cái tiếp. And I've actually gone to some of these people and been like, hey, I know you're having problems with this person over here. Why don't you go talk to them? Hay đây khác nhom trâu tại căn bậc cô đằng phi nè nhưng ha hey nhưng cứ định mới tới định bên pành ha rồi nè là nó mới tới on gì ở kia mưa một cái gì trâu tên gì người quát đó sẽ ai tử. And they no. Bộ cái thằng ở đây họ đã chọn trâu từ họ chọn. I can't. I'm not ready. Nhom ở toàn thiểm luôn trâu tại căn mà nè nâng. Still mad. Nhom nơi on chết nơi khăng lại. Guess what? It doesn't matter if you're still mad. You're called to live in covenant. Cái tụi trăm chứ. Ở tầm khăn dương khăng rứa on chết tại na thế. Dương khi nè đã trời ban bằng cao không tụi mẹ tụi non đã chọn support mẹ trời. We're called to love each other no matter what. Để dương chơi mà nhá ha, phải trái hai dương ở sờ lạnh kia từ bên từ một dương từ ban trái hai ở sờ lạnh kia từ bên từ một. We're called to walk through problems together. Dương từ ban trái hai đào cho mỗi kia tụi bên mình phanh ha cả đời. Okay, we'll look at that a little bit more. But covenant is the direct expression of the Father heart of God. Cái cho support mẹ trời cứ chỉ ca bằng hai ngàn pi, phải hai tay vào phải chi mẹ cha để chỉ phải bày đàn mà càng dương. Everything that God does is through covenant. Ở đây là phải chi mẹ cha vừa cứ tam vậy. Ca cho support mẹ trời vào phòng. It's the willful. Willful means intentional. It's the intentional act of depositing strength and encouragement and power and love into others. Ca thưa cái ca mà phong cứ tam vậy ca cho support mẹ trời mấy nay tham phong nơi tại phúc vi thưa vi mà đong hai mà đong tiếp tụi bên mình ai cao lắm. Nâng lại phong nơi tại thưa. It's the joining of our lives to someone. And in that commitment, we commit to protect that connection no matter what. Chân người ca trong support mà trai mình than tụi bay mình ấy bật sạc cao lắm nhưng mà chơi được sờ lánh nhưng chơi được cà phê tầm nẹt tầm nón mới nâng tụi bay mình ấy cao lắm nhưng rong mong cà phê tầm nẹt tầm nón nâng. I make a commitment to protect our bond and our relationship no matter what. Nhom thưa ca sầm lại chết tụi hai tha nhom nâng cà phê hai nhom nâng pha chóp tầm nẹt tầm nón mặc nhom chỉ mùi nẹt tụi bay mình ấy cao lắm. That means if we have a fight, I don't let that. In a covenant relationship, again, it's saying I will do anything to protect my connection and my bond and my relationship that I have with you, no matter what. Mà tập hiệp này ca trong support mẹ trái, mình này thắc nhom nâng thưa ở quay cái đảo, đầm bay cà phê lẹ bóng, đầm bay vẽ xa tầm nẹt tầm nón mùi nâng. I'll fight for you. Nhom nâng to dốt chỉ mùi nhẹ, đầm bay nẹt xăm tô mà mình chỉ mùi rồi. Ở cồn. Đầm bay nẹt. Yeah. Okay. But in all covenants, when you look at the Bible, all covenant has one key thing that it requires. Bởi sân chỉ dư mơ được trong pra cầm pí, miên cầm lưu mùi để kê này dây cầm pí, pê để kê thưa ca tròn sầm quan mê trai không thể nhẹ sầm nong. Anybody want to guess what that is? Chẳng tì ấy tha kê pra ấy kê rồi cầm lưu ấy kê, nên không thể nhẹ sầm nong để ca tròn sầm quan mê trai. Whenever there is an agreement in the Bible through covenant, there is one key thing. You know what it is? Nếu không thể nhẹ sầm nong, để ca tròn sầm quan mê trai, nên cầm lưu mùi để pê để kê thưa ca thưa ấy kê này không năng. Cái tiêm ti ấy kê này không thể nhẹ sầm nong sầm quan này ca tròn sầm quan mê trai. What created a new covenant between us and God that we live in now? Ta đã xa ai kê tự đoàn dương miên tìm nẹt tầm nón cho thằng quan mình tới cho một bạch chim mà cha à lời đã đâu ai kê em mình tu sanh giá bớt There's one key thing that happened that brought us, come on you guys, you know it. One very, very, very important thing that brought us into a new relationship and covenant with God. Miên ở quay mũi để sầm khăn khả năng để bạn cả lỡ để thưa ai tầm nẹt thành nón bao nhiêu chừng một bạch chim cha bạch bày đá chặt đám tròn sầm quan mình tới chừng một kia bình.
No. Some look nice. Okay. You guys are throwing out really nice words. This is not a nice word. I'm just saying. បាទចម្លើយហ្នឹងព្រោះស្ដាប់ប៉ុន្តែអត់តន់ត្រូវទេកូនជៀម a lamb But what happened to the Lamb of God? Death. Everybody say death. អរគ្នានិយាយថាសេចក្តីស្លាប់ទាំងអស់គ្នាសូមនិយាយថាសេចក្តីស្លាប់ Death is required for covenant. ដើម្បីមានទំនាក់ទំនងចងសម្ព័ន្ធមេត្រីគេដាក់នៃសេចក្តីស្លាប់ជាមួយគ្នា And every covenant that was formed in the Bible, there is a theme of death. គ្រប់ទាំងទំនាក់ទំនងដែលទាមទារការចងសម្ព័ន្ធមេត្រីសុទ្ធតែទាមទារសេចក្តីស្លាប់ដើម្បីអះអាង God said to the nation of Israel, you guys have a lot of sins. So what we're going to do is you guys are going to come and you're going to kill things in order to cover up your sins. នៅពេលដែលព្រះជាម្ចាស់ប្រាប់ទៅកាន់ជនជាតិអ៊ីស្រាអែលថាជនជាតិអ៊ីស្រាអែលអ្នកឯងមានអំពើបាបច្រើនណាស់ដើម្បីចងសម្ព័ន្ធមេត្រីជាមួយយើងយកមកដង្វាយរបស់អ្នកយ៉ាញ់បូជារបស់អ្នកហើយសម្លាប់សត្វដែលជាសត្វដែលល្អឥតខ្ចោះរបស់អ្នកនៅហើយថ្វាយយ៉ាញ់បូជាទៅកាន់យើងអញ្ចឹងទំនាក់ទំនងនៃការចងសម្ព័ន្ធមេត្រីតែងតែទាមទារនៃសេចក្តីស្លាប់នៅក្នុងនោះ When God formed a new covenant with us, He said, I'm sending my son to be the ultimate sacrifice. នៅពេលដែលព្រះអង្គចងសម្ព័ន្ធមេត្រីថ្មីជាមួយយើងព្រះអង្គបានបញ្ជូនព្រះរាជបុត្រារបស់ព្រះអង្គដើម្បីសគត់ជំនួសបាបរបស់យើងនឹងឯង His death will enter in a new agreement between me and humans. គឺសេចក្តីស្លាប់ឬក៏ការសគត់របស់ព្រះយេស៊ូវគឺជាការផ្សារភ្ជាប់ទំនាក់ទំនងនៃការចងសម្ព័ន្ធមេត្រីយល់ស្របជាមួយនឹងអ្វីដែលជាព្រះបិតាជាមួយយើងឡើងវិញ In covenant, even in relationships, again, there's this thing of, you know what, I will lay my life down for you. ដូចគ្នានៅក្នុងសម្ព័ន្ធមេត្រីការចងសម្ព័ន្ធមេត្រីមួយចំនួនគេនិយាយថាខ្ញុំនឹងស៊ូលះបង់ជីវិតរបស់ខ្ញុំដើម្បីអ្នក Now, that doesn't mean that we die for them, unless, you know, sometimes that happens. But, okay, just so that you aren't confused, it doesn't mean like, I love you so much, I'm just gonna die. គេចឹងមិនមែនថាសឹកយើងថាអូខ្ញុំស្រឡាញ់អ្នកឯងចាំខ្ញុំទៅស្លាប់ជំនួសនឹងឯងមិនមែនមានន័យយើងរហូតទៅស្លាប់ជំនួសរហូត Now, there are times when it has happened. ប៉ុន្តែសេចក្តីស្លាប់នឹងមានមែននឹងការដែលយើងបង្ហាញអំពីទំនាក់ទំនងនៃការចងសម្ព័ន្ធមេត្រីរបស់យើងទៅកាន់បុគ្គលម្នាក់ហ្នឹង Jesus has even said there's no greater love than when a man lays down his life for his friend. ព្រះយេស៊ូវក៏បានប្រាប់បន្ទូលផងដែរថាគ្មានសេចក្តីស្រឡាញ់ណាប្រសើរជាងសេចក្តីស្រឡាញ់ចំពោះមិត្តភក្តិម្នាក់លះបង់ជីវិតរបស់គាត់សម្រាប់មិត្តភក្តិរបស់គាត់ម្នាក់ទៀតទេ But in our covenant relationships there's a theme that has to run through of you know what I will lay my life down for you no matter what. អញ្ចឹងនៅក្នុងទំនាក់ទំនងរបស់យើងជាមួយបុគ្គលម្នាក់ដែលមានការចងសម្ព័ន្ធមេត្រីមានន័យថាខ្ញុំហ៊ានលះបង់ជីវិតរបស់ខ្ញុំដើម្បីសម្រាប់អ្នក I will sacrifice of my life for our relationship. ខ្ញុំស៊ូលះបង់អ្វីដែលជាការគិតត្រូវរបស់ខ្ញុំសម្រាប់បានទំនាក់ទំនងរបស់យើងជាងការខ្ញុំគិតថាយើងឆ្លោះគ្នាខ្ញុំត្រូវអ្នកខុសខ្ញុំស៊ូចិត្តលះបង់ការត្រូវរបស់ខ្ញុំហើយដាក់វាចុះដើម្បីខ្ញុំបានទំនាក់ទំនងវិញជាងការចង់បានខុសត្រូវ In Genesis 15 again we're not going to read it but I'll just kind of យើងអាចតបបាននៅក្នុងលោកុបាតចំពោះទី15 Genesis 15 again we won't read it I want you guys to read it later on but what happens is God comes down and he actually creates a covenant with Abram នៅពេលដែលព្រះជាម្ចាស់យើងចុះមកនៅក្នុងលោកុបាតចំពោះទី15ព្រះអង្គបានចងសម្ព័ន្ធមេត្រីជាមួយលោកអាប់រ៉ាមពេលនោះគាត់ខ្លាចជាឈ្មោះលោកអាប់រ៉ាហាំនៅឡើយទេគាត់ឈ្មោះអាប់រ៉ាម So again whenever there was covenant made there was death there was blood that was spilled គឺនៅពេលដែលគាត់ចងសម្ព័ន្ធមេត្រីជាមួយព្រះជាម្ចាស់មានការសម្លាប់សត្វហើយធ្វើយ៉ាងបូជាដែរមានឈាមនៅក្នុងនោះដែរ So this is what God tells to Abram ពេលនោះព្រះជាម្ចាស់មានប្រាប់បន្ទូលទៅកាន់លោកអាប់រ៉ាមថាចេះ He says bring a heifer or a cow ព្រះជាម្ចាស់ប្រាប់បន្ទូលទៅកាន់គាត់ប្រាប់គាត់ថាយកគោមក bring a goat ហើយយកពពែ bring a ram and bring 2 birds ហើយបន្ទាប់មកយកចាពី
And what happens is they killed all the animals. គឺគេសម្លាប់សត្វទាំងអស់នោះដែលយកមក And they split them in two. They just គេមិនមែនគ្រាន់សម្លាប់អាកទេគឺគេវះវាជាពីរតែម្ដង And they put them on opposite sides. So like maybe one is over here, the other one was way over here. អញ្ចឹងគេវះហើយមកចំហៀងសត្វហ្នឹងនៅខាងនេះមកចំហៀងទៀតនៅខាងនោះ Okay. God knew Abram knew that God was getting ready to make a covenant with him. លោកអាប់រ៉ាមដឹងថាព្រះអង្គត្រៀមខ្លួនដើម្បីចងសម្ព័ន្ធមេត្រីជាមួយគាត់ In these days, if God said, "Okay, I want you to take some animals and start to kill them," you knew, okay, God's going to make a covenant with me. អញ្ចឹងឥឡូវនេះយើងដឹងហើយថាព្រះអង្គបានចងសម្ព័ន្ធមេត្រីជាមួយយើងរួចហើយអត់ចាំបាច់ត្រូវទៅសម្លាប់សត្វពុះពាក់កណ្ដាលដាក់ពាក់កណ្ដាលនៅខាងនោះទេ Today, if someone said, "I think God is telling me to kill animals," it would be like, "You're actually crazy. You need some help." បើសិនជាយើងទៅជួបនរណាគេម្នាក់ហើយយើងថាគេប្រាប់យើងថាខ្ញុំមានអារម្មណ៍ថាព្រះអង្គគាត់ប្រហារទៅឲ្យខ្ញុំចងសម្ព័ន្ធមេត្រីជាមួយព្រះអង្គហើយព្រះអង្គខ្ញុំទៅទិញសត្វហើយចងសម្ព័ន្ធមេត្រីជាមួយព្រះអង្គការស្វាយយ៉ាងបូជាយើងគិតថាគាត់ដេកប្រហារស្ដាប់ច្រឡំហ្នឹង I wouldn't really. I would probably think somebody's crazy who said, "God told me to kill animals." ហើយខ្ញុំគិតថាប្រហារគាត់ហ្នឹងមានបញ្ហាមកទៅព្រះអង្គឲ្យគាត់ទៅចងសម្ព័ន្ធមេត្រីដល់ការសម្លាប់សត្វទៀត So what happened in this is that to make this covenant with God that Abram did, he put all the animals on either side, and then he actually walked in between them. Okay. អ្វីដែលលោកអាប់រ៉ាមធ្វើគឺលោកអាប់រ៉ាមដាក់សត្វដែលពុះហើយហ្នឹងពុះពាក់កណ្ដាលដាក់ទាំងសងខាងផ្លូវហើយក៏ដើរឆ្លងកាត់សត្វទាំងអស់នោះដែលបានពុះពាក់កណ្ដាលហើយហ្នឹង So he passed through blood and guts and all this gross stuff. គេពុះពាក់កណ្ដាលហើយវាមិនស្អាតទេណាពុះពាក់កណ្ដាលហើយមិនមែនសាច់គេលក់នៅតាមផ្សារដែលយើងឃើញថាស្អាតទេពុះពាក់កណ្ដាលហើយមានន័យថាកាពះបវៀនអីធ្លាយចេញមកអស់ហើយអញ្ចឹងនៅតាមពេញផ្លូវហ្នឹងគាត់ត្រូវដើរកាត់កាពះបវៀនអ្វីដែលសត្វមានទាំងអស់ហ្នឹងធ្លាយចេញមកហ្នឹងគាត់ត្រូវដើរកាត់អាហ្នឹង In those days, this is also how people made covenants. ចំនួននោះនឹងជាអ្វីដែលពួកគេធ្វើចងសម្ព័ន្ធមេត្រី They'd kill an animal, split it apart, and the people that were entering into a covenant would actually walk through, and they'd actually be repeating the agreement that they were making. Okay? នៅចំនួននោះសម័យកាលនោះក៏ធ្វើដូចគ្នាដែរនៅពេលដែលបុគ្គលណាម្នាក់ចងសម្ព័ន្ធជាមួយត្រីជាមួយបុគ្គលណាម្នាក់គេយកសត្វមកសម្លាប់ពុះជាពីរអញ្ចឹងហើយនៅពេលដែលគេដើរកាត់ឈាមដើរកាត់អ្វីជាគ្រឿងក្នុងរបស់សត្វហ្នឹងគេនិយាយគេទន្ទិញសារឡើងវិញអំពីសម្ព័ន្ធមេត្រីដែលគេបានចង They'd be like, I promise to do this and this and this. គេថាខ្ញុំសន្យាថាខ្ញុំនឹងធ្វើអញ្ចេះជាមួយទំនាក់ទំនងរបស់យើងខ្ញុំធ្វើអញ្ចេះ And I will uphold my side in our covenant. ហើយគេនិយាយថាខ្ញុំហ៊ានធានាអាងជាមួយនឹងខាងការបដិញ្ញាចិត្តរបស់ខ្ញុំ And many times they would actually say this. They'd actually say, if I break our covenant, and if I break our promise, let the same thing happen to me that happened to these animals. ហើយជួនកាលគេនិយាយពាក្យបែបនេះថាបើសិនជាខ្ញុំហ៊ានធ្វើឲ្យទំនាក់ទំនងនៃការចងសម្ព័ន្ធត្រីបើសិនជាខ្ញុំក្បត់នៅការបដិញ្ញាចិត្តរបស់ខ្ញុំនៅការចងសម្ព័ន្ធមេត្រីរបស់ខ្ញុំសូមឲ្យជីវិតរបស់ខ្ញុំដូចជាសត្វដែលបានស្លាប់នៅចំពោះមុខយើងនៅថ្ងៃនេះ In our lives with our relationships, especially those that we're in covenant with, there's a theme, like I've said, of laying down our lives for another. អញ្ចឹងដូចខ្ញុំនិយាយឡើងវិញថាទំនាក់ទំនងរបស់យើងនៅពេលយើងចងសម្ព័ន្ធមេត្រីមានន័យថាយើងហ៊ានលះបង់បំណងចិត្តរបស់យើងហ៊ានលះបង់អ្វីដែលជាអត្តសញ្ញាណរបស់យើងដើម្បីការពារទំនាក់ទំនងរបស់យើង There's a theme of, I promise to walk through the blood and the guts and the mess and the gross stuff with you. មានន័យថាពេលដែលខ្ញុំចងសម្ព័ន្ធមេត្រីជាមួយអ្នកខ្ញុំនឹងដើរទៅជាមួយអ្នកទោះបីយើងឆ្លងកាត់ទុក្ខលំបាកទោះបីយើងមានបញ្ហាទោះបីយើងអត់ត្រូវគ្នាឬក៏ទោះបីមានអីកើតឡើងចំពោះជីវិតរបស់យើងខ្ញុំដើរកាត់អ្វីដែលអាក្រក់នោះជាមួយអ្នកខ្ញុំនៅតែរក្សាទំនាក់ទំនងជាមួយអ្នក I might get messy. បើហេតុខ្ញុំដែលជាអ្នកនិយាយជួនកាលខ្ញុំជាមនុស្សដែលមានរដូវកាលដែលខ្ញុំដែលមិនគួរឲ្យស្រឡាញ់ Okay. I might get messy. I might get guts on my feet. ដែលខ្ញុំនឹងប្រព្រឹត្តអំពើបាបឬក៏ខ្ញុំធ្វើអីដែលខុសឆ្គង But I'm committed to you. I'm committed to walking through the mess with you.
ប៉ុន្តែបើសិនជាអ្នករស់នៅក្នុងជីវិតដែលមិនត្រឹមត្រូវអ្នកចាប់ដើមដើរចេញពីតំណែងតំណងឬក៏អ្នកធ្វើអីមួយដែលធ្វើឲ្យតំណែងតំណងមកយើងប្រេះឆាខ្ញុំនៅតែរក្សាតំណែងតំណងនោះដដែលខ្ញុំនៅតែស្រឡាញ់ហើយនឹងជួយអ្នកដដែលខ្ញុំនឹងដើរទៅជាមួយអ្នកក្នុងតំណែងតំណងនោះខ្ញុំមិនបោះបង់តំណែងតំណងរបស់យើងចោលទោះបីអ្នកប្រព្រឹត្តខុសយ៉ាងម៉េចចំពោះខ្ញុំក៏ដោយ Okay. In relationships, things are really easy when everything is going well, everything is perfect. But as soon as we have a problem, that's when our covenant is tested. Okay. តំណែងតំណងរបស់យើងពេលដែលសប្បាយដើរលេងជាមួយគ្នាទៅណាជាមួយគ្នាថតរូបជាមួយគ្នាយើងសប្បាយងាយស្រួលថាតំណែងតំណងរបស់យើងចិត្តស្និទ្ធល្អប៉ុន្តែនឹងមានពេលដែលតំណែងតំណងយើងត្រូវបានធ្វើតេស្តដែរគឺនៅពេលដែលមានការអន់ចិត្តឆ្លោះប្រកែកគ្នាខុសគំនិតគ្នានឹងហើយចាប់ដើមយើងយកសម្ព័ន្ធមេត្រីរបស់យើងមកធ្វើតេស្តហើយតើយើងនៅតែចងជាមួយគ្នាទៀតអត់ So 3 points that we see in covenant. មាន3ចំណុចដែលយើងឃើញនៅក្នុងការចងសម្ព័ន្ធមេត្រី Number 1 is that covenants are serious. They're not meant to be just taken lightly. ទី1ចំណុចទី1ការចងសម្ព័ន្ធមេត្រីគឺ serious គឺសំខាន់ខ្លាំងដែលมันអាចយកមកលេងសើចបានការចងសម្ព័ន្ធមេត្រីមិនមែនជាការលេងសើច They're serious. Are the people that we commit to around us, we have to take our relationship seriously. មានន័យថាសម្ព័ន្ធមេត្រីដែលខ្ញុំចងជាមួយបុគ្គលមួយចំនួនដែលខ្ញុំនឹងបដិញ្ញាចិត្តជាមួយគាត់ខ្ញុំអត់លេងសើចជាមួយតំណែងតំណងហ្នឹងទេ We can't go into relationships thinking, okay, I'll form a deep relationship with this person, but if he hurts me, I'm going to leave and go to someone else. មិនមែនមានន័យថាខ្ញុំនឹងកសាងតំណែងតំណងចិត្តស្និទ្ធជាមួយអ្នកហើយបើសិនអ្នកធ្វើខ្ញុំជាចាប់ខ្ញុំផ្លាស់ប្ដូរប្រហែលអ្នកឯងប្រហែលមិនមែនមិត្តភក្តិដែលនឹង100ឆ្នាំរបស់ខ្ញុំហ្នឹងមើលទៅខ្ញុំទៅធ្វើតំណែងតំណងជាមួយអ្នកដទៃទៀត I've actually watched I had a friend one time that he would bounce from person to person. ខ្ញុំមានមិត្តភក្តិម្នាក់ដែលគាត់ផ្លាស់ប្ដូរមិត្តភក្តិរបស់គាត់រហូតដែលជាមិត្តភក្តិជិតស្និទ្ធរបស់គាត់ក៏ផ្លាស់ប្ដូរមិត្តភក្តិជិតស្និទ្ធ Like it was me for a while, then he was best friends with somebody else, and then somebody else, and somebody else. There was a lack of covenant that he lived in. ដែលគាត់រស់នៅគាត់ចងសម្ព័ន្ធមេត្រីជាមួយខ្ញុំគាត់ស្និទ្ធស្នាលជាមួយខ្ញុំបន្ទាប់មកគាត់ឈប់ស្និទ្ធស្នាលជាមួយខ្ញុំគាត់យើងមានបញ្ហាទីទៀតគាត់ដូរទៅម្នាក់ទៀតមានបញ្ហាទីទៀតទៅដូរទៅម្នាក់ទៀតអត់មានតំណែងតំណងណាមួយដែលជិតស្និទ្ធជាមួយគាត់នោះឡើយ Second point in ទី covenant is that they require death. ទី2មិត្តភាពនៃការចងសម្ព័ន្ធមេត្រីទាមទារក្តីស្លាប់មានន័យថាយើងលះបង់អ្វីដែលជាជីវិតរបស់យើង There's a death to self. គឺជីវិតអាត្មានិយមរបស់យើងឯងតើណាមិនមែនស្លាប់នោះទេគេថាលះបង់អ្វីដែលជាភាពអាត្មានិយមជាបំណងចិត្តរបស់យើងដើម្បីរក្សាតំណែងតំណង It's a life laid down for the other person, an agreement that I will not let this bond be easily broken. មានន័យថាជាការដែលខ្ញុំសម្លាប់បំណងចិត្តរបស់ខ្ញុំសម្លាប់ភាពអាត្មានិយមចិត្តគំនិតរបស់ខ្ញុំដើម្បីខ្ញុំការពារតំណែងតំណងមួយហ្នឹងទោះបីអ្នកខុសឬអ្នកត្រូវអត់សំខាន់ទេសំខាន់ខ្ញុំរក្សាតំណែងតំណងហ្នឹងសុខចិត្តលះបង់បំណងចិត្តគំនិតរបស់ខ្ញុំ Galatians 2:20 says I've been crucified with Christ. កូឡូសជំពូកទី20បានចែងថាខ្ញុំត្រូវបានឆ្កាងជាមួយព្រះគ្រីស្ទរួចហើយ I'm dead to myself. ខ្ញុំស្លាប់ហើយ And in relationships ជីវិតចាស់របស់ខ្ញុំស្លាប់ហើយ in relationships there's a part of you that is so laid down and so dead that you'd be willing to do anything for that person because you're in covenant and you're in such a deep love. ដោយសារជីវិតចាស់របស់យើងថាបំណងចិត្តចាស់របស់ខ្ញុំសាច់ឈាមរបស់ខ្ញុំស្លាប់រួចហើយខ្ញុំសុខចិត្តរស់នៅក្នុងតំណែងតំណងដែលចងសម្ព័ន្ធមេត្រីជាមួយអ្នកខ្ញុំមិនឲ្យសាច់ឈាមចាស់របស់ខ្ញុំក្រោកឡើងធ្វើជាម្ចាស់លើជីវិតរបស់ខ្ញុំដើម្បីគ្រាន់តែចង់ឈ្នះអ្នកនោះទេឬក៏ឲ្យអាត្មានិយមភាពអាត្មានិយមឈ្នះនោះឡើយ In a covenant relationship when one is made there's whether it's verbal or whether it's just through action there's an agreement that says I would rather die than have my connection with you broken for any reason គេទោះបីយើងបានចងសម្ព័ន្ធមេត្រីដែលប្រើពាក្យរបស់យើងនិយាយព្រមព្រៀងជាមួយគ្នាឬក៏អត់ក៏ដោយយើងនឹងឃើញសម្ព័ន្ធមេត្រីមិត្តភាពនឹងចិត្តស្និទ្ធដោយសារតែការយើងហ៊ានលះបង់ភាពអាត្មានិយមរបស់យើងរៀងៗខ្លួនដើម្បីគាត់ចង់បានតំណែងនោះ
xa tay chỉ mùi kia thiệt I would die rather than cut off my relationship with you. I would die to protect. Chừng nói tiếp đi ca cho thằng con mày trai tiêm tia này ca hiệp lẹ bong khuôn ảnh hiệp ạt na giống rồi có cùng nít ạt na giống bầm non chết bao nhiêu biệt hạt slap nó mà men slap chỉ vật ấy slap này hiệp chỉ vật che bao nhiêu còn ở trong bàn hiệp trầm trâu trong bàn hạt nhom trâu nẹt kho bầm non chết bao nhiêu họ tề. And then the third point, what we can look at in covenant relations, in covenant, is that people would pass through mess and blood and nasty stuff together. គឺបុគ្គលទាំងពីរនាក់ដែលចងសម្ព័ន្ធមេត្រីជាមួយគ្នាថាខ្ញុំនឹងដើរទៅជាមួយអ្នកឆ្លងកាត់ភាពជីវិតដែលរញ៉េរញ៉ៃជីវិតដែលខុសឆ្គងជីវិតដែលបរាជ័យរបស់អ្នកគឺភាពខុសឆ្គងរបស់យើងនីមួយៗខ្ញុំសុខចិត្តដើរទៅជាមួយអ្នក The truth is that we're all messy. សេចក្តីពិតនោះគឺយើងគ្រប់គ្នាសុទ្ធតែមានភាពកក្រិចនៅក្នុងខ្លួន We all have problems, right? សេចក្តីពិតយើងម្នាក់ៗសុទ្ធតែមានបញ្ហាក្នុងជីវិតរបស់យើង Who here doesn't have any problems in their life? ប្រហែលអ្នកអត់មានបញ្ហាសោះក្នុងជីវិតរបស់យើងអត់បញ្ហាសោះ Come up here, T. I'll give you some problems. មកនេះខ្ញុំឲ្យបញ្ហាខ្លះ We all have seasons that we're walking through that are difficult, that are messy. យើងគ្រប់គ្នានឹងមានរដូវកាលដែលយើងដើរកាត់ហើយពិបាកខ្លាំងក្នុងរដូវកាលនោះ We all have problems in our character that are not good. ហើយក៏មានបញ្ហាជាមួយអត្តចរិតរបស់យើងដែលមិនល្អដែរ We're dealing with personal problems. ដោយសារតែយើងម្នាក់ៗត្រូវដោះស្រាយអំពីបញ្ហាផ្ទាល់ៗខ្លួនរបស់យើង But you guys have to realize this, that when you have covenant with somebody, when you have a covenant relationship, there's a promise of no matter what your problems are, no matter what mess you're in, no matter what's going on with you, I will be by your side. I will not leave. Okay? ចឹងការចងសម្ព័ន្ធមេត្រីមានន័យថាទោះបីអ្នកឯងជួបបញ្ហាទោះបីអ្នកឯងជួបវត្តសញ្ញាខ្ញុំនៅក្បែរអ្នកឯងលើកទឹកចិត្តខ្ញុំគាំទ្រខ្ញុំនឹងទៅជាមួយខ្ញុំតយុទ្ធជាមួយតយុទ្ធដើម្បីអ្នក I will walk through everything with you. ខ្ញុំនឹងដើរទៅជាមួយអ្នកជួយអ្នកឆ្លងកាត់រដូវកាលនោះជាមួយគ្នាយើងដើរទៅជាមួយគ្នា Does that make sense? Who has questions so far? Any questions? ទុកពេលឲ្យសួរសំណួរមានសំណួរអីឥឡូវចូលសម្បត្តិមន្ត្រីចាស់នៅមកពីអានេះគេថ្វាយតាក់បើកាត់ពីហើយយកទៅធ្វើញ៉ាំមកជាតែញ៉ាំមួយអត់មានចាំគឺថាពេលទូគឺយកបានសង្កត់នៅទីឆ្ងាយហើយតែយើងអាចធ្វើចាំប្រើតាក់ដុតដូចជាញ៉ាំចាស់បាន So what happened is that was the system that God had put in place a long time ago. When Jesus came, what was happening is that they had to keep killing animals to cover up their sin and never washed away their sin. But so they could have relationship with God. So they could have relationship with God. ដើម្បីពួកគេបានតំណែងតំណងជាមួយព្រះជាម្ចាស់ពួកគេត្រូវថ្វាយយ៉ាញ់បូជារាល់ឆ្នាំដើម្បីពួកគេអាចមានតំណែងតំណងមួយព្រះជាម្ចាស់នឹងជារបៀបចាស់របៀបដែលថ្មីគឺព្រះយេស៊ូវបានធ្វើអស់ហើយអត់ចាំបាច់ត្រូវការធ្វើវាម្ដងទៀតទេដើម្បីបានតំណែងតំណងជាមួយព្រះជាម្ចាស់គឺយើងសម្លឹងមើលទៅកាន់ព្រះយេស៊ូវបានបង់ថ្លៃអស់ហើយកុំឲ្យច្រឡំអូខេហ្នឹងហើយអាហ្នឹងនិយាយអំពីតំណែងតំណងយើងជាមួយព្រះជាម្ចាស់មិត្តភាពរបស់យើងជាមួយគ្នានឹងគ្នាចង់ចងសម្ព័ន្ធមេត្រីដែលយកអីអាងអាហ្នឹងលើយើងពីរនាក់ជាមួយបុគ្គលម្នាក់ទៀតក្នុងតំណែងតំណងអាពាហ៍ពិពាហ៍យើងប្រើប្រាស់ចិញ្ចៀនជាការផ្លាស់ប្ដូរខ្ញុំចងសម្ព័ន្ធមេត្រីជាមួយអ្នកដោយខ្ញុំរៀបការជាមួយអ្នកដែលចិញ្ចៀនមួយនេះអាហ្នឹងជាផ្នែកមួយតូចទេបើយើងចង់ផ្លាស់ប្ដូរអាហ្នឹងចាំបងក៏ចង់ឆ្លើយឡើយហ្នឹងថាតងជាមួយនឹងតំណែងតំណងយើងមួយព្រះជាម្ចាស់គឺព្រះយេស៊ូវបានឆ្លើយឲ្យអស់ហើយអ្នកនរយើងចង់ចងសម្ព័ន្ធជាមួយមេត្រីជាមួយមិត្តភក្តិរបស់យើងណាម្នាក់ទៀតយើងចង់ដុតគូដុតអីអាហ្នឹងយើងជាមួយបុគ្គលម្នាក់ហ្នឹងចង់ What happens with that building over time? The more you allow people in, the deeper the covenant, like just the building over time. បាទចង់សម្ព័ន្ធមេត្រីវាតទៅជាមួយនឹងការដុតសត្វឬដុតអីទេគ្រាន់តែជាការដែលយើងអនុញ្ញាតបើកចំហជីវិតរបស់យើងទៅឲ្យបុគ្គលម្នាក់ហ្នឹងមានឥទ្ធិពលក្នុងជីវិតរបស់យើងចូលកាន់ជីវិតរបស់យើងអូខេ So when Jesus came, he did away with that old system. He said, I'm the last and
the ultimate sacrifice for all the sins. จึงពេលព្រះយេស៊ូវសគត់លើឈើឆ្កាងត្រង់នឹងហើយគឺជាយ៉ាញ់បូជាចុងក្រោយបំផុតដែលពួកគេត្រូវធ្វើឡើងមានយ៉ាញ់បូជាណាក្រៅពីព្រះយេស៊ូវទៀតហើយ And his blood actually washes our sins so we can have a relationship with God. ហើយពីមុនយ៉ាញ់បូជាគឺគ្រាន់តែគ្របបាំងអំពើបាបពេលដែលព្រះយេស៊ូវសគត់ព្រះលិខិតរបស់ព្រះអង្គលាងជម្រះខុសពីពាក្យថាគ្របបាំងមិននៅដដែលគ្រាន់តែយកឲ្យមកគ្របពីលើលាងជម្រះមិនថាឡើងមានទៀតហើយ For a minute, I want to make a couple more points. The purpose of covenant relationships. Why is this even important? គេគោលបំណងនៃទំនាក់ទំនងដែលចងសម្ព័ន្ធមេត្រីហេតុអីសំខាន់ណាស់ We were never meant to do life alone. គឺគោលបំណងនោះគឺយើងមិនមែនកើតមកក្នុងโลกនេះដើម្បីរស់នៅជីវិតតែខ្លួនឯងតែម្នាក់ឬក៏រស់នៅតែឯកោតែម្នាក់ឯងនោះទេ Never. យើងត្រូវបានបង្កើតដើម្បីរស់នៅតែជីវិតតែម្នាក់ឯងទេ The purpose of covenant relationships is that we come together, that we band together, we face the storms of life together. គឺគោលបំណងនៃជីវិតរបស់យើងនៃការចងសម្ព័ន្ធមេត្រីមានន័យថាខ្ញុំអត់ចាំបាច់ប្រឈមមុខអ្វីដែលជាព្យុះនៃជីវិតនេះតែម្នាក់ឯងទៀតទេ We're meant to pour into each other so that we become the people that God wants us to be. គោលបំណងជីវិតរបស់យើងគឺការដែលយើងចេះឲ្យគ្នាទៅវិញទៅមកដើម្បីឲ្យព្រះជាម្ចាស់អាចឆ្នៃយើងទៅជាអ្វីដែលព្រះជាម្ចាស់សពហាតីឲ្យយើងឲ្យជា So, almost done here. I want to make a couple. I need to just finish this up and then we'll move on. So we're meant to join together in life. គឺគោលបំណងគឺការដែលយើងចូលរួមជាមួយបុគ្គលម្នាក់ទៀតឬក៏បុគ្គលច្រើនអ្នកទៀតនៅក្នុងការដែលដើរក្នុងជីវិតរបស់យើងជាមួយគ្នា We were never meant to do everything on our own and try to just figure out life. Our relationships were always meant to be eternal, not just temporal, not just for here on earth, but eternal. គោលបំណងនៃការដែលយើងបង្កើតទំនាក់ទំនងគឺជាគោលបំណងនៃព្រះអង្គបង្កើតមកដើម្បីឲ្យយើងរស់នៅអស់កលជានិច្ចក្នុងការមានទំនាក់ទំនងនោះមិនមែនគ្រាន់តែនៅលើផែនដីតែប៉ុណ្ណោះ There's some really cool trees that are in America. មានដើមឈើមួយប្រភេទដែលជាដើមឈើដែលល្អមែនទែននៅក្នុងប្រទេសអាមេរិក They're actually the biggest trees that we have in America. ហើយក៏ជាដើមឈើដែលធំជាងគេបំផុតនៅក្នុងប្រទេសអាមេរិកដែរ They're called the redwoods. គេហៅថា redwood ឈើក្រហម Sometimes they can be meters and meters wide and super tall. ដែលដើមឈើមួយដើមអាចមានទំហំដែលមនុស្សគ្រាន់តែមនុស្សអោបដើមឈើហ្នឹងអាច8ទៅ10នាក់ក្នុងការអោបដើមឈើមួយដើមជុំ They can be លឿនហ្នឹងទៀតអាចលឿនហ្នឹងទៀតដើមខ្លះហើយមិនមែនដុះទៀតទេដុះខ្ពស់ខ្លាំងមែនតើ They're huge. Let me show you some pictures. They're actually so big that you can drive a car through it. ធំពេកដែលយើងអាចជិះឡានកាត់ចូលហ្មងទៅ Yeah, Kiridum we don't really have trees there. A little bit different, okay? But they're I don't know if you can see this very well, but this is the bottom of one of the trees. នេះគល់ឈើពិបាកមើលបន្តិចហ្នឹងគល់មួយដើមមួយវាហ្នឹងគឺមនុស្សឈរ A little bit small. រូបភាពវាតូចពេក Maybe on the video we can just insert some images. So like this is just one guy climbing up the side. All right. So they're massive trees. But what scientists have found is that the roots only go down about 3 meters. អូខេដើមឈើនេះធំមហាធំប៉ុន្តែគេសិក្សាអ្នកវិទ្យាសាស្ត្រាជឿថាដើមឈើប្រប៉ិនយៈឬចុះទៅតែ3ម៉ែត្រ Only 3 meters. ឬតែ3ម៉ែត្រទេដើមវាដុះឡើងចិត្ត30 40 60ម៉ែត្រឡើងទៅលើ And where they are ទៅបែកឆ្ងាយក៏ដោយ where they ឬ are 3ម៉ែត្រអត់គ្រប់គ្រាន់សម្រាប់ដើមយៈហ្នឹងដុះប៉ុណ្ណឹង Where they are in America is a place where a lot of storms come through. ហើយកន្លែងដែលវាដុះហ្នឹងជាកន្លែងដែលមានអាកាសធាតុមានន័យថាមានខ្យល់បោកខ្លាំងខ្យល់ព្យុះជួនកាលខ្យល់ព្យុះបោកខ្លាំងដែរ And what scientists have found is that the roots they're really shallow but they're actually all intertwined together.
អ្វីដែលអ្នកជាសាស្ត្រាជាវនោះដើមឈើនោះឬវាមួយដើមចាក់បានត្រឹម3ម៉ែត្រប៉ុន្តែឬមួយដើមនីមួយវាឬជាប់គ្នា They're all just like twisted up together. ដែលឬមួយដើមមួយនេះនឹងជាប់ជាមួយឬមួយដើមមួយទៀតហើយឬមួយដើមមួយទៀតមកជាប់ជាមួយពួកវាដែរ So what happens is when storms come that if they weren't like that, if the roots weren't together, the trees would just blow right over. បើសិនជាមានខ្យល់ព្យុះបក់មកហើយវាអត់ឬជាប់គ្នាមួយដើមហ្នឹងគឺដួលនឹងឯងតែម្ដង But they're all connected. They're relying on each other so that they don't ប៉ុន្តែគ្រប់ដើមទាំងអស់ទោះបីមានមេធំប៉ុណ្ណាគ្រប់ដើមទាំងអស់ឬនឹងចាក់ចូលគ្នាអោបជាប់គ្នានៅក្នុងនោះដើម្បីឲ្យវាអាចពឹងអាងលើគ្នានៅពេលខ្យល់ព្យុះបក់មក This demonstrates covenant relationships. ហ្នឹងក៏បង្ហាញអំពីការចងសម្ព័ន្ធមេត្រីនៅក្នុងទំនាក់ទំនងដែរ Our lives are so intertwined with each other. It doesn't matter what comes our way. We know that we can rely and depend on each គោល other. បំណងជាចាស់ឲ្យយើងមានទំនាក់ទំនងជាមួយអ្នកដទៃទៀតដើម្បីឲ្យជីវិតរបស់យើងអោបជាប់គ្នាទៅវិញទៅមកឬនៃទំនាក់ទំនងរបស់យើងជាប់គ្នាទៅវិញទៅមកដើម្បីទោះបីមានខ្យល់ព្យុះភ្លៀងយ៉ាងណានៅក្នុងជីវិតរបស់យើងនឹងមិនដួលបរាជ័យតែម្នាក់ឯងនោះទេ Our roots are joined together so that when life storms come, we can stand together strong. ឬគោលនៃទំនាក់ទំនងរបស់យើងពឹងអាំងលើភាពទុកចិត្តគ្នាការបើកចំហសម្រាប់គ្នាការជួយគ្នាទៅវិញទៅមកនោះនៅពេលដែលមានឧបសគ្គចូលមកយើងនៅឈរមាំជាមួយគ្នាយើងមិនដួលនោះឡើយ It's something that we can't just walk away from. ដែលយើងទាំងអស់គ្នាថាខ្ញុំទោះបីចប់ជួបប៉ុណ្ណាយើងនៅជាប់ជាមួយគ្នាខ្ញុំនឹងការពារអ្នកនឹងការពារខ្ញុំដូចគ្នា We really need each other. ពីព្រោះយើងត្រូវការគ្នាទៅវិញទៅមកពីព្រោះក្នុងជីវិតរបស់យើងតែងតែមានព្យុះមកប៉ះទង្គិចយើង That's what the kingdom of God looks like. នឹងគឺជាវប្បធម៌នៅក្នុងព្រះរាជរបស់ព្រះអង្គមានលក្ខណៈបែបនេះឯង It looks like sacrificing, laying down our lives so we stay in connection with each other. មានន័យថាយើងទឹកចិត្តលះបង់ពីអាត្មានិយមចិត្តគំនិតត្រឹមត្រូវឬមិនត្រឹមត្រូវរបស់យើងដើម្បីយើងកសាងទំនាក់ទំនងជាមួយគ្នាទៅវិញទៅមក Protecting our relationships. ការពារទំនាក់ទំនងរបស់យើងទោះបីមានបញ្ហាអីក៏ដោយ Relying on each other. ឬពឹងអាងលើគ្នាទៅវិញទៅមក Okay. So, with covenant relationships, like I said, they're not really, everything is okay until we have a problem. ដូចខ្ញុំថាអញ្ចឹងទំនាក់ទំនងដែលមានស្ទងសម្ព័ន្ធមេត្រីមិនចាំបាច់និយាយទេវានឹងត្រូវបានធ្វើតេស្តដោយខ្លួនឯងនៅពេលដែលមានបញ្ហា Tomorrow we're going to look at how we actually walk through problems together. ស្អែកយើងនឹងនិយាយច្រើនអំពីឧទាហរណ៍មួយចំនួនដែលយើងធ្វើមិនដើរក្នុងបញ្ហានោះជាមួយគ្នាដោយរបៀបណាមានដំណោះស្រាយអីខ្លះដែលយើងអាចជួយអ្នកទាំងអស់គ្នាបាន Let's just pray really quick because I feel like a lot of us need these kind of relationships. គេខ្ញុំនឹងអធិដ្ឋានសម្រាប់អ្នកទាំងអស់គ្នាពីព្រោះខ្ញុំដឹងថាយើងត្រូវការទំនាក់ទំនងបែបនេះក្នុងជីវិត Who would say I actually really need these relationships in my life and I don't have them? ហើយប្រហែលអ្នកថាខ្ញុំត្រូវការទំនាក់ទំនងដែលមានសម្ព័ន្ធមេត្រីជាមួយបុគ្គលច្រើនអ្នកផ្សេងទៀតឥឡូវនេះខ្ញុំអត់ទាន់មានឡើយប្រហែលអ្នកថាខ្ញុំចង់មានលក្ខណៈបែបហ្នឹង All right, so let's pray. គេអធិដ្ឋានជាមួយគ្នាអញ្ចឹង So Father God, we just rely on you first and foremost. បើដែលជាព្រះយើងចង់ពឹងអាងទៅលើព្រះអង្គអស់មួយជីវិតរបស់យើង God, we need covenant relationships in our lives. ព្រះអង្គទូលបង្គំទាំងអស់គ្នាត្រូវការទំនាក់ទំនងដែលមានការចងសម្ព័ន្ធមេត្រីប្រាជ្ញាចិត្តជាមួយគ្នាអស់មួយជីវិតរបស់យើងដែរ God, I just ask you would bring people into all these students' lives that they need, Father. ហើយព្រះអង្គក៏អធិដ្ឋានដែលព្រះអង្គនឹងប្រទានមនុស្សដែលព្រះអង្គនឹងនាំមនុស្សមកកាន់ជីវិតរបស់យើងដែលយើងអាចកសាងទំនាក់ទំនងដែលមានការចងសម្ព័ន្ធមេត្រីប្រាជ្ញាចិត្តជាមួយគ្នាបាន People that they can rely on and trust in. ដែលពួកគេម្នាក់ដែលនឹងមានមិត្តភ័ក្តិមិត្តភាពដែលពួកគេអាចពឹងអាងហើយចូលទៅកាន់បាន People that they know that even if they know the worst things about them, they can still trust them. ក៏អធិដ្ឋានដែលពួកគេនឹងមានបុគ្គលម្នាក់ដែលជាមិត្តភ័ក្តិមិត្តភាពដែលពួកគេអាចចូលទៅកាន់ទោះបីពួកគេមានភាពអាម៉ាស់ឬមានភាពរញ៉េរញ៉ៃក្នុងជីវិតរបស់ពួកគេក៏ដោយតែពួកគេថាខ្ញុំអាចចូលទៅកាន់បុគ្គលម្នាក់នេះបាន God, I just release healing in hearts right now in Jesus' name. ហើយគុណក៏ស្រាយនៅការព្យាបាលទៅកាន់ចិត្តរបស់ពួកគេម្នាក់ផងដែរ People who have walked through difficult relationships and have been broken up because of them. ព្រះអង្គក៏អធិដ្ឋានដែលសូមការព្យាបាលកាន់ជីវិតរបស់ពួកគេនៅខាងដួងចិត្តរបស់ពួកគេនៅខាងតំណងដែលពួកគេបានមានដែលត្រូវបានបាក់បែកនោះដែរ Hearts that are closed off to close covenant relationships because of pain in the past. ក៏អធិដ្ឋានព្យាបាលចិត្តដែលចាប់ដើមបិទមិនអនុញ្ញាតឲ្យមានតំណែងចងសម្ព័ន្ធមេត្រីផ្សេងទៀតដោយសារតែការឈឺចាប់មកពីអតីតកាលនៅក្នុងតំណែងរបស់ពួកគេ Jesus' name, I release healing, I release openness, and I release freedom and courage. គុណស្រាយនៃការព្យាបាលគុណស្រាយនៃការបើកឡើងវិញគុណស្រាយនៃការចិត្តក្លាហានដើម្បីកសាងតំណែងសាជាថ្មីឡើងវិញ God, we thank you for us joining together as your people to be strong. ព្រះអង្គក៏អធិដ្ឋានឲ្យសូមជួយយើងក្នុងការដែលយើងកសាងមិត្តភាពរបស់យើងចាក់ឫសយ៉ាងជ្រៅជាមួយគ្នាក្នុងការដែលយើងរស់នៅក្នុងជីវិតនេះ God, I ask the importance
of covenant relationships and people close to all these students would go really deep in their hearts. ព្រះអង្គក៏អធិដ្ឋានផងដែរថាពួកគេនឹងមានបុគ្គលណាម្នាក់នឹងមានសម្ព័ន្ធមេត្រីជាមួយនឹងមិត្តភាពផ្សេងៗទៀតដែលនឹងជួយពួកគេរឹងមាំកសាងទំនាក់ទំនងពួកគេរឹងមាំដែលរស់នៅក្នុងព្រះរាជរបស់ព្រះអង្គដែលជាមនុស្សដែលនឹងដោះឡើងខ្ពស់ផងដែរ ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអធិដ្ឋានអាមែនអរគុណច្រើន